introduction. Yeah, introduction. Oh, okay. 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 How important is your health? តើសុខភាពយើងសំខាន់ទេឬ Especially in the last days, there will be wars, famine, pestilences. COVID-19 was a test. ជាពិសេសនៅថ្ងៃចុងក្រោយដែលមានបញ្ហាគ្រប់សពបែបយ៉ាងខាងឯសាច់ឈាមដូចជាមេរោគ COVID ដែលយើងបានឆ្លងផុតនឹងខាងផ្លូវចិត្តសេដ្ឋកិច្ចដែលយើងព្រួយបារម្ភពលឹងវិញ្ញាណព្រះជាយើងតើវាសំខាន់ចំពោះយើងទេឬ Was your immune system ready to meet the challenge? តើខ្លួនប្រាណរបស់អ្នកអាចទ្រាំទ្រមេរោគដែលបានយើងដែលពួកយើងបានកន្លងផុតនឹងទេឬ There will be other tests. ហើយនៅថ្ងៃក្រោយយើងនឹងថាវានឹងច្បាស់ជាមានទៀត It says these are the beginning of sorrows. ព្រះគម្ពីរម៉ាថាបានបង្គាប់យើងថានេះយ៉ាងនេះគឺជាការចាប់ផ្ដើមនៃការសោកស្ដាយ It's just as important to be healthy in the last days as it is to preach the third angel's message. ដូច្នេះសុខភាពរបស់យើងនៅថ្ងៃក្រោយវាសំខាន់ណាស់ចំពោះការផ្សព្វផ្សាយដំណឹងល្អ If you are as sick as everyone else, how are you going to preach the gospel to them? ហើយយើងដឹងថាព្រះគ្រីស្ទទ្រង់មកព្យាបាលអ្នកជំងឺហើយបើសិនជាយើងមានជំងឺតើយើងអាចព្យាបាលគេទេឬ How can you be a right example to them? តើយើងអាចធ្វើជាគំរូល្អដល់គេតាមរបៀបណា Or can you even preach the third angel's message when you're sick? តើយើងអាចបំពេញកិច្ចការនៅក្នុងការថ្វាយចែកចាយព្រះបន្ទូលទេឬ It is vitally important that we learn how to practice the health laws and to know how to treat disease the natural way. ដូច្នេះយើងវាជាការសំខាន់ណាស់ចំពោះមិនត្រឹមតែសុខភាពរបស់យើងទេប៉ុន្តែជាពិសេសសេចក្តីសង្គ្រោះរបស់យើងដែលយើងយកចិត្តទុកដាក់នៅក្នុងមេរៀនដែលបង្កប់ឲ្យយើងមានចំណេះរបៀបថែរក្សាខ្លួនប្រាណរបស់យើង Jesus did more healing than preaching. ទ្រង់ព្រះគ្រីស្ទទ្រង់ចំណាយពេលវេលាច្រើនជាងនឹងការព្យាបាលមនុស្សលោកខាងផ្លូវចិត្តដូចជារូបកាយច្រើនជាងការអធិប្បាយរបស់ទ្រង់ And it opened up the way for him to preach. ដូច្នេះជាការមនុស្សជាការទូទៅយើងមិនអាចចេះអូព្រះគ្រីស្ទចេះព្រះគ្រីស្ទចុះតែមុនដែលយើងអាចចូលទៅដល់ចិត្តរបស់គេបានយើងត្រូវតែជួយខាងខ្សាច់ឈាមសិន A knowledge of health is the opening wedge for the gospel to be preached. ហើយតាមរយៈព្រះគម្ពីរបង្រៀនគឺថាការបង្ហាត់បង្រៀនមនុស្សការព្យាបាលមេរោគរបស់មនុស្សគឺជាដូចថាទ្វារមួយដែលអនុញ្ញាតឲ្យយើងចូលទៅចិត្តគេបាននៅក្នុងសេចក្តីពិត And that's why this information is so important. ហើយជាបានជាមានទាំងអស់នេះវាសំខាន់ណាស់ចំពោះពួកយើងជាក្រុមជំនុំ Where possible, let's kneel and pray. សូមឲ្យយើងទិដ្ឋានបាទ Heavenly Father, we want to thank Thee once again that we could be here to listen to these words. Lord, we pray that Thy Holy Spirit would speak through our presenter. Lord, help it to be Thy words and not our words. Lord, help us to see the importance of the material presented. We pray in Jesus' name. Amen. Amen. I'll try. Good evening, everyone, and happy Sabbath. Good evening. So tonight we're going to continue with God's plan. Last night we did godly trust. Tonight we're going to talk about the importance of air. You don't want to read? Oh. សំទោសមូលហេតុមានពីរនាក់ទៅពីព្រោះការរៀនសូត្រសុខភាពជួនកាលវាមានពាក្យខ្លះដែលវាជ្រៅចំពោះពាក្យខ្មែរជួនកាលពាក្យខ្មែរក៏មិនមានផងហើយចេះពួកខ្ញុំមិននឹងបងស្រីនឹងក៏រួមគំនិតបញ្ញាខ្មែរបានតាមប្រគល់របស់ទ្រង់ So last night we learned about how every product comes with a manufacturer's owner's manual. And អញ្ចឹងម្សិលមិញយើងរៀនពីគ្រឿងចាក់ឬក៏អ្វីមួយតែម្ចាស់គេអ្នកធ្វើគេត្រូវតែមានរូបមន្តឲ្យយើងហ្នឹងហើយដើម្បីថែរក្សារបស់នឹងឲ្យបានយូរណា
សូម្បីតែយើងក៏ដូចគ្នាដែរព្រះបង្កើតយើងមកអញ្ចឹងទ្រង់ក៏មានរូបមន្តឲ្យយើងដែរចា And we learn that not following the instructions on how to work that product, we can get into trouble. អូខេបើយើងមិនមើលតាមគំរូដែលព្រះបានឲ្យយើងទេអ្វីក៏ដោយសូម្បីតែយើងទិញរបស់អីផ្សេងមកបើយើងមិនមើលរបៀបដែលគេប្រាប់ថាឲ្យថែរក្សាយ៉ាងម៉េចឲ្យធ្វើយ៉ាងម៉េចដាក់យ៉ាងណានោះវាយើងនឹងបញ្ហាព្រោះយើងមិនឆាប់របស់នឹងខូចបែកបាក់ឬក៏បញ្ហាចា I want to just tell you there are 6 more of these health lectures and they can be very lengthy. So what I'm going to do so that you can get a little bit of knowledge of each one of them, I'm not going to do every slide to the very end. I'm kind of going to give you just the gist of each one so we can get through it. So that when I do the natural remedies, you'll understand why they work. Okay. អញ្ចឹងថ្ងៃនេះគាត់មាន6រូបមន្តទៀតដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាប៉ុន្តែគាត់មិនបានទៅគ្រប់អ្វី slide របស់គាត់ទេពីព្រោះតែគាត់នឹងមានថ្នាំធម្មជាតិដើម្បីព្យាបាលជំងឺរបស់យើងមិនដោយមិនប្រើថ្នាំពេទ្យ So we learned that the Lord has given us an owner's manual and that's in his Bible. អញ្ចឹងទ្រង់បានឲ្យរូបមន្តយើងដើម្បីថែរក្សាសុខភាពយើងខ្លួនប្រាណយើងគឺមាននៅក្នុងព្រះគម្ពីរទាំងអស់ We also learned that remember last night I said if you look down it spells God's plan and every letter has a health principle. And tonight we're going to talk about the importance of open air. អូខេអញ្ចឹងបងប្អូនយើងដឹងហើយថាអក្សរនឹងមិនមែនកើតឡើងដោយចៃដន្យទេ8រូបមន្តហ្នឹងដែលយើងដាក់អក្សរនឹងទៅបូកជាអក្សរអាគាំងមកមានថាគម្រោងការរបស់ព្រះយើងឃើញទេមិនជាធម្មតាទេណា8ហ្នឹងអក្សរទាំងអស់ហ្នឹងគឺស្រាប់តែបូកចេញមកคล้ายទៅជាគម្រោងការរបស់ព្រះមានន័យថាទ្រង់ចង់ឲ្យយើងធ្វើទ្រង់សពហតីនិងរូបមន្តទាំង8នេះហើយម្សិលមិញយើងបានសិក្សាមួយហើយ Open air. អូខេអញ្ចឹងយើងនឹងសិក្សាអំពីការដែលយើងនៅខាងក្រៅណា So you can live weeks without food, days without water, but you can only live minutes without oxygen. យើងអាចអត់អាហាររាប់អាទិត្យយើងអាចអត់ទឹករាល់ច្រើនថ្ងៃប៉ុន្តែបើយើងអត់ខ្យល់អុកស៊ីហ្សែនយើងអាចស្លាប់ក្នុងរវាងប្រមាណនាទីប៉ុណ្ណោះ I'm going to talk to you about negative and positive ions and the importance of them. What is the ion? I'm going to tell you. So Okay. just អូខេអញ្ចឹងគាត់នឹងប្រាប់យើងពីខ្យល់ល្អហើយនិងខ្យល់អាក្រក់ So simply it's just an electrically charged particle in the air. And it's the negative ones that are the ones you need. The positive ones are the harmful ones. And you get that. Okay, យើងមានរូបមន្តពីរនៅក្នុងខ្យល់អាសញ្ញាលេខបូក1សញ្ញាលេខដក1អាសញ្ញាលេខបូកអត់ល្អទេសញ្ញាលេខដកល្អ The negative ions come from moving water, sunlight, lightning, plants, out in the country where there's little to no smog. Okay, I'm not clear. Is it a negative or positive? Negative. Oh, okay. The negatives are the good ones. Negative. Okay. អញ្ចឹងអាខ្យល់ល្អហ្នឹងយើងចាំឯមិញគឺសញ្ញាលេខដកអញ្ចឹងអាខ្យល់ល្អហ្នឹងវាកើតមកពីដូចថា country ខាងស្រុកស្រែជនបទហើយដែលវាបានមកពីដើមឈើឬមួយក៏
ទឹកហូរអីចឹងហ្នឹងហើយអាខ្យល់ហ្នឹងជាខ្យល់ល្អ The negative ions increase and purify the blood, and that's what you want. Remember last night I said that, it wasn't you, but when you have healthy blood, you have a healthy body. ខ្យល់ល្អហ្នឹងមានន័យថាយើងនៅខាងក្រៅខ្យល់នៅខាងក្រៅបើខ្យល់អាក្រក់ដូចជាខ្យល់មកពីរោងចក្រអីចឹង she asking how can we recognize good air or bad air I just told you sunlight lightning out in the fresh air waterfalls plants okay បានមកពីទឹកជ្រោះហូរអីចឹងវាអាចបង្កើតជាខ្យល់ហើយមកពីផ្នែកបតូដែល lining too right ផ្នែកចតូនឹងភ្លៀង rain when it rains នៅពេលដែលវាភ្លៀងហើយនៅកន្លែងណាដែលវាលំហរហែវហើយបើអាខ្យល់អាក្រក់ហ្នឹងខ្យល់ដែលមកពីស្អីស្អុយឬខ្យល់រោងចក្រtaking a walk out in the forest or in the wooded areas. Okay. That's all negative ions. Yeah. បើសិនជាយើងដើរតាមព្រៃតាមផាកអីចឹងអានឹងខ្យល់ល្អបាទចំពោះរឿងនេះដូចជាបងប្អូនជាការខែជាយើងស្ដាប់ភួយមែនទេយើងក្រមលើខ្លួនយើងដើម្បីយើងវាកក់ក្ដៅដល់ពេលយើងដល់ដល់ខ្យល់យូរទៅវាយ៉ាងម៉េចដែរពេលដល់លេខកើតមែនទេអាហ្នឹងតែគាត់ចង់និយាយអាខ្យល់នៅក្នុងផ្ទះយើងវាមិនសត់ទៅពេលយើងបាត់ប្រអួយទៅពេលខែត្រជាក់ទៅយើងគាត់ថាខ្យល់ដដែលវាអាចប៉ះពាល់ដល់សុខភាពយើងបានប៉ុន្តែបើសិនជាយើងឆ្លៀតពេលទៅខាងក្រៅខ្យល់វាសុទ្ធជាងវាធ្វើឲ្យសុខភាពយើងរីកចម្រើនដែរខ្យល់ល្អខ្យល់អាក្រក់ Now positive ions come from air pollution. It comes from electrical appliances. It comes from being indoors all the time, breathing that same stale air. Okay, អញ្ចឹងខ្យល់អាក្រក់ហ្នឹងគាត់បានរៀបរាប់យើងថែមដូចថានៅក្នុងផ្ទះយើងហប់របស់យើងអត់មានបើកប្អួយបើកអីសោះទ្វារអីហើយផ្ទះយើងក៏ត្រូវការមានពន្លឺថ្ងៃដូចថាពេលព្រឹកអីយើងត្រូវបើកបង្អួចយើងឲ្យវាភ្លឺមានពន្លឺចូលហើយនឹងខ្យល់ក្នុងផ្ទះយើងនឹងក៏អាក្រក់ដែរពីព្រោះកាលណាយើងដកដង្ហើមចេញចូលវាអត់មានស្អីមកនេះចឹងដូចយើងពាក់ម៉ាស់ចឹងកាលណាយើងពាក់ម៉ាស់នៅជាប់នឹងខ្យល់យើងយ៉ាងម៉េចដកតែខ្យល់អណ្ដែតហើយក្នុងផ្ទះយើងក៏ដូចគ្នាដែរអានោះហើយអាខ្យល់អាក្រក់នឹងវាបានមកពីដីឬក៏អារោងចក្រដូចខ្ញុំបាននិយាយចឹងហ្នឹងហើយរោងចក្រអីហ្នឹងអាហ្នឹងហើយជាពិសេសដូចក្នុងនេះដូចមកពីអាម៉ាស៊ីនត្រជាក់ដែរអូនណាខ្យល់ម៉ាស៊ីនត្រជាក់ក៏មិនល្អសម្រាប់យើងដែរ The light from televisions give off positive ions, so you get it there too. That means the light from the TV is not good. Okay. It's radiation. It is. Okay. អញ្ចឹងបងប្អូនថាអូអញ្ចឹងបើថ្ងៃវាល្អអញ្ចឹងយើងបើកទូរទស្សន៍ឲ្យភ្លឺដែរប៉ុន្តែអាភ្លើងពលឺពីទូរទស្សន៍ពី TV យើងអីហ្នឹងអាហ្នឹងក៏អត់ល្អដែរ Now I'm going to run through this quickly because there's a lot of information, but it's just more or less repeating itself. Positive ions come from a fireplace that gives off that poisonous gas. Yeah. We got a comment. Oh, I'm sorry. Remember when they made you wear masks for COVID-19? Rebreathing that same air is positive ions. Yeah, I told them to. Okay. Yeah. អញ្ចឹងយើងឃើញភ្លើងនេះទេអាភ្លើងនេះក៏អត់ល្អដែរអត់ដូចគ្នាអានឹងធ្វើអាសញ្ញាលេខបូកហ្នឹងហើយហ្នឹងហើយអត់ល្អទេអានឹងធ្វើដូចហ្គាសយ៉ាងដូចគ្នាដូចយើងដុតហ្គាសក៏អត់ល្អដែរអាភ្លើងនេះក៏អត់ល្អដែរយើងនៅក្នុងផ្ទះវាអានឹងបើនិយាយរួមទៅអាខ្យល់វាស៊ីអុកស៊ីហ្សែន I mean the fire devour the oxygen. Yes, it does. Okay, yeah. These are some of the effects you will have when you're indoors and you have the burning eyes, the runny nose, the headache, the coughing,
Those are all symptoms of those negative ions. You're sitting in front of a fireplace, dry mouth, dry throat. Yeah. ចាអញ្ចឹងអត្តផលដែលជះមកពីការដែលក្នុងដូចថាយើងដុតក្នុងភ្លើងធ្វើយើងខឺក្បាលធ្វើយើងក្អកធ្វើយើងមាត់យើងនេះម៉ាស៊ីនត្រជាក់ក៏ស្តៀងគ្នាដែរចាដូចគ្នា And these are some tips that you can have to get outside and get those negative ions. Yeah. Fresh country air, incorporating house plants. I'm going to stop here and go on to the other one. But do you know that a house plant eliminates 100 square feet of oxygen? Just one house plant will just give you that much oxygen. So imagine if you have plants all through your house. Say you were somebody that couldn't get outdoors. That's another way to get it. Oh, so the plant that I saw that plant good in the house, that really good in our It's house. good. It gives off a lot okay, of that's oxygen. good. Okay. អញ្ចឹងគាត់ថាបងប្អូនដែលចាប់អារម្មណ៍នេះពេលខ្ញុំទៅផ្សារខ្ញុំឃើញគេលក់អានឹងគេថាពេលវាបញ្ចេញខ្យល់ល្អនៅក្នុងផ្ទះយើងមានអាខ្យល់តំណាំខ្លះដោយអាស្អីអាស្លឹកអីដែលវាតគួនយើងហើយធំហើយវាត្រូវការទឹកអីហ្នឹងអានឹងបញ្ចេញខ្យល់ល្អណាអញ្ចឹងគាត់ថាបើសិនជាយើងមិនបានចេញក្រៅឬខែត្រជាក់អីយើងអាចយកអានឹងដាក់ឲ្យច្រើនកន្លែងក្នុងផ្ទះយើងហ្នឹងវាជួយឲ្យខ្យល់អុកស៊ីហ្សែនហ្នឹងចេញមកក្នុងផ្ទះយើងចាហើយពួកយើងមកដល់ពួកអាកែមិនដាំឲ្យស្អាតណាតែបើយើងយើងដាំផលប្រយោជន៍យើងដាំតគួរនៅក្នុងផើហ្មងទៅយកចូលក្នុងផ្ទះវាល្អហើយ I don't think good idea. Yeah, I do that. Right. I think if we plant something inside the house like veggie, that plant might absorb the thing bad in the house and it goes through the vegetable, right? When we cut in it, that's not the way. It recycles. Yeah. We throw your ខ្យល់យើងវាបញ្ចេញខ្យល់យើងហើយយើងអាចញ៉ាំវាបានទៀត It's still good, even the veggie that we can eat plant in the house. When I say house plants, I mean like aloe vera, spider plants. They're house plants and not plants you eat. Yeah, that's what I meant. If you you eat aloe vera, right? Yeah. You can. Okay, អញ្ចឹងគាត់ចង់និយាយថាសំណាំដែលគេមានសម្រាប់ពួកអាកាំងហ្នឹងគេមានលក់នៅទីផ្សារហើយអានឹងជាសម្រាប់ដាក់ក្នុងផ្ទះឲ្យវាបញ្ចេញខ្យល់ល្អបើយកខ្យល់អាក្រក់ Damp, moldy areas like a basement that doesn't get circulation through it, not good. I hate that. Because the drainage can't get out, it stays and it takes the oxygen out of the air. It's not good. Okay, អញ្ចឹងបងប្អូនមើលឃើញអានេះអាក្រក់ខ្យល់អាក្រក់ជាពិសេសអានឹងវានៅក្នុង basement យើងនៅកន្លែងងងឹតឬមួយក៏ល្ងឹតហ្នឹងតែជាសត្រូវអញ្ចឹងបានត្រង់ឲ្យមានខ្យល់អុកស៊ីហ្សែនឲ្យមានពន្លឺថ្ងៃចូលកាលណាវាកើតជាផ្សិតអីម៉ូលអញ្ចឹងអានឹងធ្វើឲ្យយើងពុលហ្មងហើយវាយកស្រូបយកខ្យល់ល្អអស់ជាពិសេសនៅ basement ជួនកាលអាបំពង់ទឹកហ្នឹងវាចេញអត់ទាន់អីអញ្ចឹងវាធ្វើឲ្យខ្យល់ហ្នឹងអត់ល្អ basement ហើយបងប្អូនចាំនេះជួនកាលបងប្អូនបោកកៅអៅឲ្យភ្លេចវានៅក្នុងឡែកបោកម៉ាស៊ីនបោកកៅអៅហ្នឹងមួយថ្ងៃហើយពេលទៅវិញវាស្អុយដែរជូរដែរអាហ្នឹងតែគាត់និយាយអាកន្លែងសើមដែលគ្មានខ្យល់ត្រឹមត្រូវហ្នឹងវាធ្វើឲ្យវាហ្នឹងហើយហប់ចាហប់ So you should try to air out your house at least once a day. And if you're in a place where there is smog, maybe do it first thing in the morning so that fresh air blows through the window and circulates the stale air that's in your house. ចាអញ្ចឹងមានសារៈសំខាន់ណាស់ទោះបីយើងមានបន្ទប់តូចក៏ដោយយើងបើកបង្អួចយើងឲ្យធំជាពិសេសពេលព្រឹកខ្យល់ចូលល្អធ្វើឲ្យវាបដូរផ្លាស់គឺថាកុំឲ្យវាមានតែខ្យល់មួយមកដុំនឹងកក្រិចអញ្ចឹងឲ្យវាបដូរអញ្ចឹងចា So you would have like if you had a window here and say there so there's that cross ventilation so that the air is circulating. And do it even in the winter. I know it seems like it's a waste of time and money, but you will have better health because of it. Yeah. អញ្ចឹងបើជួនកាលបងប្អូនខ្លះថាបើខែត្រជាក់ឲ្យខ្ញុំបើកធ្វើម៉េចទៅ
ពីព្រោះវាធ្វើឲ្យអស់ម៉ាស៊ីនត្រជាក់ម៉ាស៊ីនក្តៅអីអញ្ចឹងហើយប៉ុន្តែសូមបងប្អូនពិចារណាឡើងវិញបើយើងឈឺយើងអស់លុយច្រើនជាងនឹងទៀត But in the winter should we open just a little bit not just a crack ចាអញ្ចឹងយើងនៅខែត្រជាក់យើងមិនបាច់បើកធំទេបើកបន្តិចទួយក៏បានដែរ And even sleep with your window cracked so that fresh air at night ពេលយើងគេងអីក៏ដែរយើងអាចបើកបានសូមបងប្អូនបើកទៅនឹងមានខ្យល់បរិសុទ្ធចូលមកជួយពីព្រោះខ្យល់ហ្នឹងសំខាន់វាធ្វើឲ្យឈាមយើងរត់ល្អហើយវាមានកម្លាំងចលនាឈាមយើងក៏ត្រូវការខ្យល់អុកស៊ីហ្សែនល្អដែរ So I'm going to stop this and go on to the next one. All right. គាត់នឹងឈប់អាហ្នឹងហើយគាត់នឹងទៅមួយទៀត Each time you want 5 minutes is I can do that and I'll stop and go to the next one. Well, you need to speak on the most important. Okay. Did I not? Yes, yeah. បងប្អូននឹងមិនខ្ញុំដឹងថាខ្យល់វាស៊ីអុកស៊ីហ្សែនយើងការខ្ញុំនៅព្រៃភ្នំនៅខាងក្រៅផ្ទះឪពុកខ្ញុំគាត់ធ្វើជាការសដែកដល់ពេលកាលណាគាត់ដាក់កសដែកនឹងឲ្យវាស្ងួតដើមនោះគាត់ដុតទៅគឺខ្យល់មកតែម្ដងអញ្ចឹងមានន័យថាអាភ្លើងនោះវាត្រូវការខ្យល់អុកស៊ីហ្សែនណាហ្នឹងហើយវាស៊ីខ្យល់ល្អ So the next health principle is daily exercise. អូខេអញ្ចឹងប្រពមុនមួយទៀតដែលល្អព្រះបានឲ្យយើងគឺហាត់ប្រាណ We've already done this. So we're going to go right here. And by the way, on the right is the principles and on the left is the principles and on the right is where you'll find it in the Bible. Okay. You know, godly trust, open air and so on. អញ្ចឹងជាហៀងខាងនេះគឺនិយាយអំពីអ្វីរូបមន្តរបស់ព្រះហើយមកជាហៀងខាងនោះគឺយើងរកឃើញនៅក្នុង Bible ភាគច្រើននៅក្នុងលោកកបាត់ដែលយើងមើលមិញណា So action is a law of our being. A body in motion stays in motion. អូខេយើងត្រូវការកាយវិការយើងអាចនៅស្ងៀមបានទេសូម្បីតែយើងទៅពេទ្យក៏ដូចគ្នាអញ្ចឹងទោះបីឈឺយ៉ាងណាក៏គេឲ្យលើកដៃលើកជើងពួតចុះពួតឡើងអញ្ចឹងមនុស្សយើងត្រូវការកាយវិការត្រូវការហាត់ប្រាណ When the Lord put Adam and Eve in that garden, they weren't idle. They had their work to till that ground, to move. អូខេបើយើងមើលនៅក្នុងគម្ពីរGenesis លោកកបាត់ចំពុក2ខ15ព្រះមិនឲ្យអាដាមអេវ៉ាខ្ជិលទេគាត់បានដាក់គាត់ពីរនាក់នៅក្នុងចកាហ្នឹងក្នុងសួនច្បារហ្នឹងឲ្យធ្វើការណា So when we are moving, we are helping the blood flow through the body. Okay. The cell is the smallest unit in the body. But it's the cell that is important because without healthy cells, with healthy cells you have proper circulation, and when you have those two, you have a healthy body. But you got to move. Yeah. អញ្ចឹងបងប្អូនយើងត្រូវដឹងថាក្នុងខ្លួនយើងមានសរសៃមួយគឺទូចជាងគេគឺសរសៃឈាមក្នុងខ្លួនយើងហើយកាលណាដែលយើងហាត់ប្រាណទៅវាធ្វើឲ្យសរសៃហ្នឹងវាដើម្បីជួយឲ្យឈាមយើងរត់ឃើញណាកាលណាយើងឈាមយើងរត់វាធ្វើឲ្យអាសរសៃហ្នឹងវាដំណើរការល្អអញ្ចឹងហើយដើម្បីឲ្យយើងបានខ្លួនយើងសុខភាពល្អយើងត្រូវការហាត់ប្រាណហើយត្រូវការអាសរសៃឈាមហ្នឹងវារត់ល្អហ៎កាលណាយើងនៅតែមួយកន្លែងយើងមិនធ្វើអីអានឹងវាកើតជាស្ពឹកសពន់ហើយអាសរសៃទូចហ្នឹងទូចមែនតើនៅក្នុងនេះយើងគាត់អានឹងសំខាន់ណាស់បើយើងធ្វើប្រហែសវាយើងមិនបានលើកដៃលើកជើងហាត់ប្រាណទេអានឹងវាស្ពឹកសពន់វាអាចស្ទះហើយចំពោះបងប្អូនដែលមានដែលលើកឈាមដែលលើកឈាមច្រើនណាការហាត់ប្រាណនឹងជួយបង្អន់ឲ្យលើកឈាមនឹងធ្វើឲ្យយើងអាឈាមវាចុះបងគេថាបើសិនជាណាគេលើកឈាមដើរទៅបើថាយើងខ្សោយយើងចាស់ហើយ
so we now មួយថ្ងៃប្រហែលជា15នាទីឬកន្លះម៉ោងទូទៅនឹងវាជួយបង្អន់ការលើកឈាមនឹងផងដែរ So these are the 5 needs that your cell has to have to stay healthy. And your first one is oxygen. Without oxygen, your cells die in minutes. Without water, it dies in a few days. The food that you eat, you don't put the right nutrients in, they die in several weeks. Waste elimination, you got to get it out. It dies in hours. And poisons kept out, like smoking, drinking, that type of thing, they die permanently. Prematurely. Okay, អញ្ចឹងយើងធ្វើម្ល៉េចឲ្យបានអត្តស័យឈាមយើងនៅក្នុងនេះនឹងល្អបំផុតគឺមាន5យ៉ាងហើយគាត់ដាក់5ហ្នឹងលើកជាងគេហ្នឹងគឺតែត្រូវការបំផុតដូចយើងនិយាយអញ្ចឹងបើអត់ចោលអុកស៊ីហ្សែនយើងអាចស្លាប់ក្នុងនាទីបានណាប៉ុន្តែបើអត់រត់ទឹកអត់រស់បានយូរមហូបអញ្ចឹងក្នុងហ្នឹងអញ្ចឹង5យ៉ាងដែលយើងត្រូវការហ្នឹងដើម្បីឲ្យសរសៃឈាមយើងរត់ល្អហើយយើងរស់នៅសុខភាពល្អគឺយើងត្រូវការខ្យល់អាកាសបរិសុទ្ធទឹកហើយនឹងយើងញ៉ាំម្ហូបអាហារដែលសុខភាពល្អហើយមួយទៀតយើងត្រូវការបញ្ចេញកាកសំណល់ដូចជាការយើងនោមឲ្យបានញឹកញាប់អញ្ចឹងហើយបានយើងត្រូវការទឹកហ៎នោមញឹកញាប់ហើយបត់ជើងឲ្យបានញឹកញាប់នឹងហើយយើងកាត់បន្ថយអ្វីដែលជាតិពុលដូចជាបារីកាហ្វេតែនឹងឲ្យអស់នឹងធ្វើឲ្យយើងពុលហ៎ Okay, so healthy cells make healthy tissues. Healthy tissues make healthy organs. Healthy organs make up your system. And then you have your body. Okay. អញ្ចឹងខ្លួនយើងណា Oh, I'm sorry. I think I can do with that. Okay. ខ្លួនយើងហ្នឹងវាមាន cell មានន័យថាសរសៃទូចហើយសរសៃទូចហ្នឹងវាផ្ដុំមកគេហៅថាកោសិកាហើយអាកោសិកាហ្នឹងមកបង្កើតបានជាអ្វីមួយឧទាហរណ៍ដូចថាកលៀនយើងនៅក្នុងកលៀនហ្នឹងវាមានអ្វីមួយទូចហើយវាផ្ដុំគ្នាមកវាបានជា tissue ហ្នឹងទាំងគេអានថាម៉េចទេ tissue ហ្នឹងខ្មែរប៉ុន្តែដល់ពេលទៅមូគេហៅថា organ អញ្ចឹងកាលណាយើងចង់បានអានឹងយើងត្រូវតែវិវត្តពី5យ៉ាងដែលយើងបាននិយាយខាងលើហ្នឹងហ៎ទឹកខ្យល់បរិសុទ្ធម្ហូបចំណីដែលល្អហើយយើងត្រូវបញ្ចេញកាកសំណល់អញ្ចឹងបើកាលណាយើងឈឺបត់ជើងឯងយើងបញ្ញាប់ទៅដើម្បីអស់ហ្នឹងបញ្ចេញជាតិពុលបើថាយើងអត់បត់ជើងពី3ថ្ងៃឬក៏យើងអត់ឈឺនោមនឹងធ្វើយើងបញ្ហាអស់ហ្នឹងវាបង្កើតជាតិពុលក្នុងរាងកាយយើងពេញនឹងរាងកាយហ្នឹង So these are some of the benefits of exercising. It strengthens your heart, muscles, making it pump efficiently. It brings high blood pressure or low blood pressure up or down. It increases the oxygen carrying capacity of your blood. It lowers your resting heart rate, promotes better blood circulation, causes the body to increase in size. Increase the size and number of your blood cells, pumps your lymphatic system. Okay, yeah. ឥឡូវបងប្អូនសូមចាប់អារម្មណ៍កន្លែងនេះយើងចង់ដឹងថាបើថាហាត់ប្រាណហ្នឹងវាមានសារៈសំខាន់តើសារៈសំខាន់អ្វីខ្លះអូខេទី1វាធ្វើឲ្យបេះដូងយើងសុខភាពល្អណាហើយទី2ធ្វើឲ្យយើងមានសាច់ដុំមាំគឺកើតជាសាច់ដុំហើយមួយទៀតជួយយើងដោយអូននិយាយចឹងថាបើយើងលើសឈាមវានឹងធ្វើឲ្យឈាមយើងរត់ស្មើមិនលើសមិនខ្វះហើយមួយទៀតនៅក្នុងនេះយើងដូចខ្ញុំបាននិយាយចឹងដូចថាឈាមយើងវាមានសរសៃទូចបំផុតកាលណាវារត់ទៅវាអាចបើថាកន្លែងណាវាទៅមិនរួចវាធ្វើឲ្យប៉ោងកាលណាវាត្រូវហូរយើងមកបើកាលណាវាស្ទះកន្លែងណាមួយវាអាចបែកចឹងហើយបានមនុស្សយើងគេដាច់សរសៃឈាមក្នុងខួរក្បាលអីដោយសារតែខ្វះការហាត់ប្រាណហ្នឹងហើយមួយទៀតកាលណាបេះដូងយើងវាដូចថាវាផំបលាតវាបូម
វាបូមឈាមហ្នឹងចូលឲ្យបញ្ចេញទៅវិញបំបែកពេញរូបរាងកាយយើងអាបេះដូងយើងហ្នឹងសំខាន់ដូចគេហៅថាវាសប់ចេញច្រវាច់ចូលច្រវាច់ចេញអញ្ចឹងអាហ្នឹងកាលណាយើងហាត់ប្រាណទៅវាធ្វើឲ្យអាហ្នឹងវាច្រវាច់បេះដូងល្អណាវាអាចធ្វើឲ្យយើងនឹងខ្លាំងហើយវាអាចចែកឆាយឈាមនឹងពេញរាងកាយហើយមួយទៀតហ្នឹងហើយវាធ្វើឲ្យសរសៃឈាមនឹងរត់ល្អដូចយើងបាននិយាយអញ្ចឹងហ្នឹងហើយសរសៃឈាមយើងត្រូវការហាត់ប្រាណ So let me just give you a little tip. If you're somebody who's not used to exercise, you need to start off slow. Maybe like a 10 to 15 minute walk. And each time you do it, increase it so that you're walking or whatever exercise you find pleasurable. You're doing it between 30 and 40 minutes every single day. Wow. But you need to start off slow. អូខេអញ្ចឹងខ្ញុំចង់ឲ្យយោបល់បងប្អូនតាមដែលខ្ញុំមានបទពិសោធន៍បើយើងមិនធ្លាប់ហាត់ប្រាណទេយើងមិនដែលហាត់ប្រាណចូលឲ្យយើងធ្វើពីបន្តិចបន្តួចទៅណាដូចទៅថាមួយថ្ងៃ5-10នាទីអញ្ចឹងមុនដំបូង10នាទី5-10នាទីប៉ុន្តែមនុស្សយើងត្រូវការហាត់ប្រាណជាប្រចាំរាល់ថ្ងៃពីកន្លះម៉ោងទៅ40នាទីរាល់ថ្ងៃអញ្ចឹងហើយកាលណាកុំឲ្យយើងដវងហើយយើងចាប់ដើមចង់បានឲ្យ30-40នាទីហ្មងអានឹងទៅអត់រួចទេឲ្យយើងទៅបន្តិចម្ដងឲ្យយើងធ្លាប់ឲ្យយើងបានទៅស៊ាំសិនបើស្មៅធ្វើដំណាំក៏ល្អដែរនឹងក៏ហាត់ប្រាណដែរវាមិនខាតពេលវាប៉ុន្តែដើរសំខាន់បំផុតដើរ Now we're going to talk about the benefits of sunshine. អូខេយើងនឹងសិក្សាសារៈសំខាន់នៃពន្លឺថ្ងៃ So nobody wants skin cancer, right? So we're not telling you to get out in the sun and lay there so that you burn. But you do want to have at least 10 to 15 minutes every day on your skin. The darker the skin, the more sunlight you need. Because sunlight can convert the cholesterol that's in your skin to vitamin D. And you need vitamin D. អូខេអញ្ចឹងយើងដល់សារៈសំខាន់នៃពន្លឺថ្ងៃប៉ុន្តែបងប្អូនត្រូវប្រយ័ត្នណាពីព្រោះបើយើងធ្វើខុសគោលលទ្ធិគេយើងនឹងធ្វើឲ្យស្បែកយើងនឹងទៅជាខ្លោចឬក៏នេះវិញកើតជាមហារីកប៉ុន្តែបងប្អូនត្រូវចាំយើងចេញទៅក្នុងពន្លឺថ្ងៃហ្នឹងគឺត្រូវការ15នាទីអីចឹង10នាទីហើយវាមានសារៈសំខាន់អីវាធ្វើឲ្យសរសៃកូលេស្តេរ៉ុលយើងអាពេតកូលេស្តេរ៉ុលហ្នឹងវារលាយហ្នឹងហើយវារលាយហើយវាធ្វើឲ្យយើងមានវីតាមីន D ហ្នឹងវិញវីតាមីន D ហ្នឹងចា Sunlight is an efficient germ killer. អូពន្លឺថ្ងៃសម្រាប់អាស្អីអត់ទូចបាក់តេរីខ្មែរយើងហៅថាបាក់តេរីចា It elevates your mood. Have you ever been in a place like, say, London, where it's rainy and cloudy all the time? You get depressed. Yeah. But when the sun shines through, it just gives you that happy feeling, like I want to get out there. Yeah. អញ្ចឹងបងប្អូនដែលធ្លាប់បាននៅកន្លែងល្ងឹតឬក៏មេឃវាភ្លៀងអាប់អួរអញ្ចឹងហើយពលឺថ្ងៃឃើញមានសារៈសំខាន់ណាកាលណាមេឃល្ងឹតអូខានភ្លៀងមើលតាល្ងឹតតែប្រហែលថ្ងៃមេឃទៅទុំប្រហែលថ្ងៃធ្វើឲ្យយើងថប់អញ្ចឹងពលឺថ្ងៃឃើញជួយឲ្យយើងរីករាយចិត្តណាអ្នកខ្លះគេហៅថាអូ you my sunshine គឺថាអូអ្នកឯងគឺជាថ្ងៃរះរបស់ខ្ញុំអញ្ចឹងពលឺថ្ងៃមានសារៈសំខាន់ណាស់ Sunlight, like I said, it converts that cholesterol into vitamin D, and that also helps with osteoporosis, the vitamin D. Oh, okay, hold on. What that mean, that one? Osteoporosis, it's a weakening of your bones. Oh, okay. ចាអញ្ចឹងពលឺថ្ងៃជួយឲ្យឆ្អឹងយើងរឹងមាំទៀតនេះនេះនឹងអាស្អី oster អីហ្នឹងអានឹងឆ្អឹងខ្សោយឯងយើងកាលណាពលឺថ្ងៃហ្នឹងជួយឆ្អឹងយើងរឹងមាំទៀត And a deficiency in vitamin D, this is a normal bone, and that's what they call rickets because you don't have enough vitamin D. It starts to
deform the bone. អញ្ចឹងពលឺថ្ងៃដែលដែលគាត់បានប្រាប់យើងថាពីคล้ายទៅជាអាកូលេស្តេរ៉ុលអាក្រក់ហ្នឹងឲ្យវារលាយទៅវាคล้ายទៅជាធ្វើឲ្យវីតាមីន D ហ្នឹងវីតាមីន D ហ្នឹងវាជួយឲ្យឆ្អឹងរឹងមាំហើយអាត្រង់វិញហ្នឹងអាសុខភាពល្អឆ្អឹងល្អប៉ុន្តែអាខាងនេះហ្នឹងវាខ្វះវីតាមីន D ហ្នឹងខ្វះពលឺថ្ងៃហ្នឹងធ្វើឲ្យឆ្អឹងយើងឆាប់ពុក Sunlight strengthens your immune system. And your immune system needs to be tip-top because that's what helps fights off disease. Yeah. អញ្ចឹងពលឺថ្ងៃជួយធ្វើឲ្យប្រព័ន្ធរាងកាយយើងរឹងមាំកាលណាយើងអត់មានអានឹងទេជំងឺវាចូលយើងលុកលុយយើងងាយស្រួលបំផុត This is what you don't want to look like. You don't want to stay out in the sun until you burn like that. Okay. You just want enough sunlight for 10 to 15 minutes on the skin and you're good. Okay. Because I'm sorry. I'm sorry to interrupt you. I mean that sunlight they go into the morning like what time to time? Between 8 and 9:30. Okay. And then again between 4 and 5. Okay. That's when the sun is the least harmful. Morning from 6 From 8 to 9:30. Okay. អញ្ចឹងពេលព្រឹកដែលយើងគួរចេញហ្នឹងគឺពីម៉ោង 8 ដល់ម៉ោង 9 កន្លះហើយពេលល្ងាចហ្នឹងគឺម៉ោង 5 to 6 ម៉ោង 5 ម៉ោង 6 evening ហ្នឹងអូខេបងប្អូនចាក់បានទេ 8 ទៅ 9 កន្លះពេលព្រឹកពេលល្ងាចម៉ោង 5 ម៉ោង 6 ហ្នឹងដែលយើងត្រូវចេញអាហ្នឹងអាមិញដែលគាត់ឲ្យឃើញហ្នឹងអាហ្នឹងកោតទៅជាមហារីកវិញឬក៏កោតទៅជាថ្ងៃបើលាកវិញលាកពលឺថ្ងៃវិញ Dietary choices also affect our chances of getting skin cancer. A high-fat diet significantly increases a person's risk. And that's because the fat in the meat coats your cells, meaning it covers your cells. So your pancreas is given the insulin, but the insulin can't penetrate the cell because of the fat that's coated around it. So you really need to be aware of what you're putting in your body. Yeah. Bon pancreas ហ្នឹងស្អីគេ pancreas ស្តៀងកំរងនំដែរតែមិនធ្វើអ៊ីនស៊ូលីន អូខេអញ្ចឹងបងប្អូនឃើញរូបទាំងនេះទេអារូបទាំងហ្នឹងគឺសម្បូរទៅដោយជាតិខ្លាញ់អញ្ចឹងអាខ្លាញ់ហ្នឹងវាធ្វើឲ្យវារុំសរសៃឈាមយើងកាលណាវារុំសរសៃឈាមយើងមានកម្រងមួយនៅខាងនេះសម្រាប់ដូចថាវាច្រោះអាសារធាតុពុលដើម្បីបញ្ចេញពីរាងកាយយើងអាហ្នឹងដូចបងប្រាប់ហ្នឹងដូចវារៀងកម្រងនោមកាលណានោមគឺយើងត្រូវការច្រោះហ្នឹងណាបើកាលណាអត់ច្រោះដូចតាអ៊ីអញ្ចឹងអាកម្រងនោមអីគាត់វាអត់ច្រោះហ្នឹងបានវាធ្វើឲ្យហើមពុលពេញខ្លួនណាអញ្ចឹងហើយអាការដែលធ្វើឲ្យខូចអាហ្នឹងគឺមូលហេតុចម្បងដែលធ្វើឲ្យកើតទឹកនោមផ្អែមកើតជំងឺលើឈាមគឺបណ្ដាលមកពីអាជាតិអស់នេះពីព្រោះវាទៅរុំកាលណារុំទៅវាធ្វើឲ្យអានេះវានិយាយរួមទៅដូចរុនទឹកយើងវាស្ទះសៅវាស្ទះនឹងអីចឹងហើយអាខ្លាញ់ហ្នឹងជាមេស្ទះអស់នឹងអញ្ចឹងយើងត្រូវប្រយ័ត្ននៅអ្វីដែលយើងញ៉ាំណា But when the diet is high in fresh fruits, vegetables, it's very high in antioxidants. And antioxidants have a lot of vitamin C and E and have been shown to scientifically protect against cancer. Yeah. បងប្អូនឃើញអស់នេះទេអានេះវាជួយបំបត្តិជាតិពុលមានន័យថាវាធ្វើឲ្យខ្លួនយើងល្អហើយពេលយើងញ៉ាំទៅវានឹងជួយឲ្យសុខភាពយើងល្អជាពិសេសវាកាត់បន្ថយជាតិពុលក្នុងខ្លួនយើងមានវីតាមីន C មានវីតាមីន E នោះសម្រាប់ skin ណា E for skin right vitamin E for skin Yes. Yeah, and it protects against skin cancer. ហើយការពារជំងឺមហារីកស្បែកអស់ហ្នឹងណា Okay. Yeah
All right, we're going to go right on to the next one. អូខេឥឡូវយើងនឹងឈានទៅមួយចំណុចទៀត Now this one is talking about getting enough sleep. អូអានេះត្រូវការគេងគ្រប់គ្រាន់ Okay. All right, so this is just asking you if you're tired of being tired. អស់កម្លាំងហើយអស់កម្លាំង And this is telling us that people don't get enough sleep because they're up watching TV or they're out partying, and it takes a toll. It takes a toll on your body. អញ្ចឹងហេតុអ្វីបានយើងបាននេះអ្នកខ្លះចេញក្រៅដើរលេងក្លឹបឬក៏ធ្វើអីរវល់ទៅខ្លះ technology ទូរស័ព្ទ computer អីចឹងហ្នឹងហើយ This is telling us that most Americans have lost at least an hour and a half every single night. And it adds up to you losing 20% of good sleep. And as it keeps showing you the effect that it has over time. And sleep that's lost, you never regain it. It's gone. Wow. អូខេអញ្ចឹងសារៈសំខាន់នៃការគេងហ្នឹងពួកយើងភាគច្រើនហ្នឹងគឺបាត់បង់ 80% 20%. ហ្នឹងដូចជា1ម៉ោងកន្លះកាលណាយើងគេងទៅមានន័យថាយើងអាចស្រង់ដើមមកវិញតែវាបាត់បង់ហើយគឺទៅហើយហ៎ And because of it, we're falling asleep at work. We're not, you have no energy to do your everyday activities. It's causing a problem. Yes. You have little to no patience. Yeah, so that means while we cannot not enough sleep, when we go to work tomorrow, it's not a good routine that we have to do, and our appearance is just like evil, evil appearance. Yeah. And then you have to drink coffee, which causes problems on that end. And then it's just like a snowball effect. អញ្ចឹងកាលណាលទ្ធផលដែលយើងគេងមិនស្អែតធ្វើឲ្យយើងស្ងាប់ច្រើនអស់កម្លាំងហើយដល់ពេលកាលណាយើងល្ងុយដេកយើងផឹកកាហ្វេអាហ្នឹងគឺទៅថែមអំបិលថែមប្រហុកទៀតអញ្ចឹងបញ្ហាថែមទៀត Research is showing that there is over 100,000 car accidents yearly because people are tired and have fallen asleep at the wheel or have taken something to keep them awake, and it had the opposite effect. Okay, អញ្ចឹងយើងឃើញថាគេស្រាវជ្រាវរកឃើញមួយសែនគ្រោះថ្នាក់ឡានដោយសារតែការគេងមិនឆ្អែតឬក៏ដោយការដែលផឹកកាហ្វេឲ្យបាត់ល្ងុយដេកអញ្ចឹងហើយអស់នឹងដែរដែលធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍ It decreases your endurance. It weakens your immune system. Can you repeat again? It weakens your immune system. Okay. It decreases your endurance. It decreases your mental capacity. Oh, okay. អញ្ចឹងប៉ះពាល់យើងកាលណាយើងគេងមិនឆ្អែតធ្វើឲ្យការចងចាំយើងខ្សោយមែនទែនហើយធ្វើ I get only one decrease. Okay. ធ្វើឲ្យ system យើងធ្វើឲ្យខ្សោយនិយាយធ្វើឲ្យយើងងាយចាប់ជំងឺបានណាជំងឺតោងយើងបានងាយហើយយើងបាត់ការចងចាំហើយយើងអស់កម្លាំងខ្លាំងមិនអស់កម្លាំង You become irritable. ធ្វើឲ្យយើងមានអារម្មណ៍មិនស្រួលដូចមិនស្រួលហ្នឹង And science is showing us that when we lose an hour of sleep every night, you add that up at the end of the week, that's 7 hours that you have lost. So you go to work, right?
they're telling you it's like an airplane on autopilot because you go through the motions, but the mind is not there. And you are more capable of making mistakes in whatever it is you're doing, and dangerous mistakes. បើអញ្ចឹងបើកាលណាយើងមួយថ្ងៃយើងមួយយប់យើងគេងបាត់បង់អស់1ម៉ោងមួយទឹកអស់7ថ្ងៃហើយអញ្ចឹងហើយធ្វើឲ្យយើងបើយើងធ្វើអីទៅការគិតយើងវាអត់ស្ងប់ស្ងាត់ដូចគ្រោះថ្នាក់មែនទែនដូចយើងបើកកប៉ាល់ហោះអញ្ចឹងទៅលឿនអញ្ចឹងវាអាចគ្រោះថ្នាក់បើយើងមិន control វាឲ្យបានល្អទេ It affects the mental functions of your brain. Your learning, your reasoning, safety, communication skills, your relationship. It affects every part of your body. Okay. អញ្ចឹងវាឲ្យយើងមានបញ្ហាខាងខួរក្បាលទៀតកាលណាយើងគេងមិនឆ្អែតយើងរៀនក៏ខ្សោយរៀនក៏មិនឆាប់ចេះគេនិយាយមកទៅលិចទៅកើតហើយវាធ្វើឲ្យយើងគ្រោះថ្នាក់ហើយយើងខឹងគេឆេវឆាវអត់ហេតុផលអត់ចេះទប់ចិត្តហើយយើងជួនកាលមិនដឹងថានិយាយថាម៉េចយើងនិយាយអីខុសអីយ៉ាងទៅនឹងហើយធ្វើឲ្យជាពិសេសធ្វើឲ្យការតំណាក់តំណងយើងទៅវាមិត្តភ័ក្តិឬមួយក៏ក្រុមគ្រួសារយើងនឹងតន់ខ្សោយ I'm going to stop here, but I'm going to give you a little tip on how to get yourself on a schedule where you wake up at the same time, you eat at the same time, you exercise every day, and you go to bed by 9 o'clock. Science shows that 1 hour before midnight is like 2 hours after midnight. So that means if you go to bed at 11 o'clock, you really have gone to bed at 1 o'clock. Okay. You lose that time. So it's important to get on a schedule. អញ្ចឹងខ្ញុំចង់ឲ្យយោបល់បងប្អូននឹងមានអ្វីមួយដោយដើម្បីកត់ចំណាំយើងត្រូវញ៉ាំទៀងទាត់ពេលវេលាយើងត្រូវគេងឲ្យបានទៀងទាត់យើងម៉ោងដែលយើងភ្ញាក់ឲ្យបានទៀងទាត់ហើយជាពិសេសគឺដូចថាកាលណាដែលយើងគាត់ថាឲ្យយើងចូលគេងម៉ោង9បើអាចបានណាម៉ោង9បើកាលណាយើងឧទាហរណ៍ថាបើយើងគេងម៉ោងមកដណ្ដប់លក់វាខាតអស់2ម៉ោងដូចខាតមានន័យថាវាខាតវាអត់រាប់ទេបើកាលណាយើងគេងលក់ម៉ោង9ឬក៏ម៉ោង10យើងដូចថាចំណេញ2ម៉ោងតែបើយើងចូលដេកលេតវាដក2ម៉ោងមានន័យថាទោះបីយើងដេកបាន3ម៉ោងបាត់អស់2ម៉ោងដូចថាវាមិនស្ងប់វាអត់ស្ងប់ក្នុងខួរក្បាលយើងទេ Now we're going to talk about the importance of water. អូខេអញ្ចឹងខ្ញុំនឹងបង្ហាញពីសារៈសំខាន់នៃទឹក Jesus says in John 14, if any man thirst, let him come unto me and drink. And then again in John 7:37, he tells us that whoever drinks of the water shall never thirst again. Okay. ព្រះយេស៊ូវមានបន្ទូលថានៅក្នុងយូហានជំពូក7ខ37អស់អ្នកណាដែលស្រែកអើយចូលមកឲ្យខ្ញុំនោះខ្ញុំនឹងឲ្យអ្នករាល់គ្នាផឹកហើយនៅយូហានជំពូក4ខ14អស់អ្នកណាដែលផឹកទឹកខ្ញុំនោះមិនស្រែកទៀតទេ So my question is, do we know the difference between drinking water and drinking fluid? អូខេអញ្ចឹងហើយខ្ញុំនឹងចង់ឲ្យបងប្អូនបែងចែកឲ្យច្បាស់រវាងដែលយើងផឹកទឹកឬក៏អារឿងតែទឹកហ្នឹងវាមិនមែនជាគ្រឿងខាប់វិញខាប់ខាប់ All right. Now this slide is going to show you how much water is in your body. We are made up of 75% water. The biggest part is in your brain. That's 90% water. So when we're not getting enough water, the respiration, the breathing is affected, digestion is affected, your temperature, your body temperature, that's affected, your flexibility,
it's all affected because there's not enough water. ចឹងបើយើងអត់ផឹកទឹកគ្រប់គ្រាន់ណាវាធ្វើឲ្យយើងដូចថាខ្វះអានេះនឹងវាអត់ទៅល្អអញ្ចឹងហើយ I'm sorry I kind of like little lost can you repeat a little important of the water Where did you stop? previous slide okay Oh, wait a minute. គាត់ចង់និយាយថា Your body temperature. យើងត្រូវការអូខេហូយើងត្រូវការប្រហែលជា 75% ព្រះបង្កើតយើងមកមានទឹកណាយើងមានទឹក 75% យើងត្រូវការទឹកហើយវាធ្វើឲ្យដូចថា temperature កម្ដៅនៅក្នុងខ្លួនយើងវាឡើងក្ដៅហើយធ្វើឲ្យ kidney យើងវា working hard ហើយវាធ្វើការធ្ងន់ណា And your body temperature, it affects your flexibility. You said that? Okay. ធ្វើឲ្យយើងមិនសូវមានចលនាចង់មូដៃមូជើងអីចឹងណា ហើយកន្លែងនេះlubricate joint នេះជើងយើងចេះចុកសាច់ដុំចុកដៃចុកជើងប៉ុន្តែយើងដឹងនេះដល់ពេលយើងញ៉ាំទឹកប្រឡាទឹកវាដូចជាប្រេងនៅក្នុងម៉ាស៊ីនឡានអញ្ចឹងតែប្រេងតែវាតែឡានវាខ្វះប្រេងម៉ាស៊ីនវាមិនដែរវារត់ប៉ុន្តែវារត់ម៉ាស៊ីនវាក្តៅវាអាចខូចបានព្រោះប្រាំយើងតែយើងខ្វះទឹកក៏ដូចជាម៉ាស៊ីនឡានខ្វះប្រេងដែរ Yeah, it's good. So sometimes, I don't know what you said, but sometimes when you feel joint pain, I've heard people say, is that what you said? Okay. No, okay, you said about muscle សាច់ដុំ and joints. Yeah ហើយនឹងអាបត់ដែរបត់ដៃបត់ជើងនឹងហើយឈឺសាច់ដុំឆ្អឹង Yeah. Sometimes it's just your body screaming for water because it lubricates those joints. អូហើយមួយទៀតជួនកាលយើងអត់ដឹងថាយើងខ្វះទឹកទៅពេលយើងចាប់ដល់ចុកដៃកែកដៃជង្គង់ជើងទៅយើងទៅថាញ៉ាំថ្នាំប៉ុន្តែពេលយើងអត់ញ៉ាំជាមួយថ្នាំយើងញ៉ាំទឹកណាតាមការពិតយើងមិនត្រូវអាថ្នាំនឹងត្រូវការថ្នាំនេះយើងត្រូវការទឹកទៅវិញប៉ុន្តែពេលយើងញ៉ាំលេបថ្នាំជាមួយទឹកទៅខ្លួនប្រាំវាទទួលទឹកយើងក៏ស្រួលខ្លួនតាមការពិតយើងខ្វះទឹកវិញទៅទេមិនមែនត្រូវការថ្នាំទេវាអាចចឹងដែរ Good. Even though every part of your body needs water, your kidneys and your liver are your eliminating organs. And when the kidneys and liver are not working, you're in big trouble. The kidneys filter that water and sends it to the rest of the body where it needs. But if there isn't enough water in the body to send it, then you become dehydrated. And thirst, when you have thirst, you're already dehydrated. Yeah. អញ្ចឹងទឹកនឹងវាមានសារៈសំខាន់ជួយយើងឲ្យជាពិសេសរាងកាយយើងភាគច្រើនតែងតែសុំទឹកមានន័យថាយើងអាចបានផឹកគ្រប់គ្រាន់ហើយវាជួយOkay I'm lost a bit I didn't read it. កលៀនជួយថាពេលយើងញ៉ាំទឹកណាអាទឹកនោះវាចូលទៅកលៀនមុនសិនហើយកលៀននោះវាសម្អាតហើយបើវាបញ្ជូនទៅកន្លែងផ្សេងៗនៃកោសិកាហ្នឹងណាបើសិនជាយើងខ្វះទឹកហ្នឹងវាមិនល្អទេ Yeah. So this is a formula to tell you when there's not enough water in your body, what happens. Your kidneys lose 48 ounces, your skin 16, the lungs 8, the bowels 8, a total a day of 80 ounces. That's a lot of water. Wow. មួយថ្ងៃយើងត្រូវការទឹក80 អោនកលៀនយើងត្រូវការ48អោនស្បែកយើងត្រូវការ16អោនសួតយើងត្រូវការ8អោនហើយកន្លែងបន្ទោបងពោះយើងនឹងត្រូវការ8អោនសរុបមក80អោនហើយចុះប្រហែលអោននៅនេះហ៎6ដបអូ6ដបមួយថ្ងៃបានតែ2ហ្នឹងខ្ញុំហងៃ So here's another little tip.
If you're somebody that's not used to drinking water, this will help. In the morning, when you rise, you drink 8-ounce glasses with a half of a lemon, because lemon in your liver, they're sweethearts. So you drink the first 8-ounce glass, and a half an hour you drink the second. Okay. And you drink in between meals, not with your meals, because when you drink with your meals, your body has to absorb the liquid first. So it interferes with digestion. And anything that interferes with digestion stops the digestion. And you're going to get into trouble. That's where irritable bowel comes from. That's where constipation comes from. You drink in between your meals. And if you are eating enough fruits and vegetables, there's enough water in them, so you don't need to drink. Okay. All right. Okay. Did I say too much? Yeah, a little bit. Okay. Okay. អញ្ចឹងតាមដែលខ្ញុំចាំបានគាត់ថាបងប្អូនយើងត្រឡប់ផឹកទឹកក្រោកឡើងត្រូវមានត្រៀមទឹក2កែវមួយកែវហ្នឹងច្របាច់ក្រូចឆ្មា Oh, how much lemon should you? A half a lemon. មួយចាហៀងក្រូចឆ្មាមួយចាហៀងផឹកហើយកន្លះម៉ោងមកទៀតផឹកមួយកែវទៀតអា8 ounce ណាពីព្រោះបងប្អូនដឹងហ៎ក្រូចឆ្មាវាបើសិនជាយើងមានធុំមាត់អីយើងដាក់ក្រូចឆ្មាមកពុលមាត់យើងមានអារម្មណ៍យ៉ាងម៉េចអានឹងបើយើងអាជាតិស្អុយអស់អញ្ចឹងព្រលឹមឡើងបើបងប្អូនអាចធ្វើបានទឹកកែវទី1ច្របាច់ក្រូចឆ្មាមួយចាហៀងហើយកន្លះម៉ោងទៀតយើងផឹកអាទឹកសមិនបាច់ក្រូចឆ្មាហ្នឹងទេហើយអញ្ចឹងហើយI look the last part you say About what? the two glass ដល់បងសូមដល់បងតិចដល់បងនេះគាត់និយាយថា8 ounce ហ្នឹង I'm going to give ដល់វិញ you 16 ounce ពេលព្រឹកគាត់ថាបើយើងរកមុនបងប្អូនតែកដាលប៉ុណ្ណេះហើយកន្លះមកបើថាអ្នកអត់ត្រឡប់ញ៉ាំទឹកច្រើន Yeah. ដាក់បាច់ក្រូចឆ្មាទៅទៅ I'm sorry. ហ្នឹងហើយតែកដាលញ៉ាំប្រេហើយកន្លះមកក្រោយញ៉ាំមកដល់ទៀតទៅយើងធ្វើអញ្ចឹង 8 So this is a little formula to help you know how much water you should be drinking every single day. Okay. Now hold on 1 second. I'm not finished the first one. Okay. អញ្ចឹងខ្ញុំភ្លេចដែរវាឆ្ងាយ No you good. គាត់ថាកុំឲ្យយើងផឹកទឹកពេលយើងញ៉ាំបាយពេលយើងញ៉ាំបាយភ្លាមអត់ផឹកទឹកភ្លាមទេកាលណាយើងផឹកទៅអាខ្លួនប្រាណយើងនឹងវាចង់វាយកទឹកមុនអញ្ចឹងវាប្រឈប់នៅការដែលកិនរំលាយអាហារឃើញទេប្តីខ្ញុំប្រាប់គាត់អត់ជឿទេដល់ពេលគាត់ទៅមើលអាពួកពេទ្យដែលគេសើជ្រាវឃើញគេថាញ៉ាំបាយហើយអត់ឲ្យផឹកទឹកទេត1ម៉ោងក្រោយណាយ៉ាងហោចណាស់ក៏កន្លះម៉ោងដែរហ្នឹងហើយអូខេ yeah So this is a little tip to just give you an idea how much water you need. You would take whatever you weigh and you would divide it by 16 and that will give you the number of glasses you should be drinking. What about your weight in pounds divided by 2 equals the amount of ounces you drink? Yeah. Okay. But don't do that. That's too much. Just Really? Yeah. This is more math, I think. You're divided by 16 versus 2. Okay. Keep it simple. Yeah, come on. It's simple. ហ្នឹងហើយខ្ញុំនឹកឃើញបន្តិចទៀត Don't tell him what he said. ខ្ញុំនឹកឃើញតិចទៀតនៅពេលដែលគាត់និយាយថាហេតុអីបានជាយើងញ៉ាំផ្លែឈើហើយនឹងបន្លែទៅវាជួយយើងដែរពីព្រោះក្នុងនោះវាមានជាតិទឹកហ្នឹងហើយកាលណាយើងញ៉ាំផ្លែឈើអីវាមានទឹកនៅក្នុងនោះដែរវាអាចជួយយើងដែរហើយមួយទៀតបងប្អូនអាចធ្វើអញ្ចឹងយើងថ្លឹងតងន់យើងឧទាហរណ៍ថាថ្លឹងឃើញឧទាហរណ៍ថា100 pound ចុះយើងចែកនឹង16យើងនឹងឃើញចំនួនប្រមាណកែវដែលយើងផឹកណាអាហ្នឹងយល់ទេចាទម្ងន់យើងឧទាហរណ៍ថា110 pound
យើងយក110ផោននោះចែក16ឧទាហរណ៍វាឃើញ4មានន័យថាហ្នឹង4កែវហើយយើងត្រូវផឹក4កែវអញ្ចឹងតាមរូបតាមមៀតយើងដែរមានទូចផឹកទឹកតិចមៀតធំផឹកទឹកច្រើនដែរហ៎ហើយចេះចង្ការពួកយើងទៅពេលយើងញ៉ាំបាយចង្ការយើងញ៉ាំអំភពដែលប្រៃពេកហើយទៅពេលយើងញ៉ាំហើយទៅសកកយើងវាស្ងួតហើយយើងតែចង់ញ៉ាំទឹកហើយខ្ញុំចំណាំមើលថាបើសិនជាយើងញ៉ាំរបស់ប្រៃមុនណាហើយញ៉ាំបន្លែក្រូចឬក៏ញ៉ាំផ្លែឈើក្រូចកយើងវាសើមទៅហើយយើងចាំបាច់ស្រីឃ្លានទេចាំញ៉ាំទឹកអានោះបើយើងគិតគូរដែរចង្ការយើងញ៉ាំរបស់ដែលស្ងួតមុនហើយទឹកក្រូចវាប្រសើរជាងញ៉ាំរបស់ប្រៃក្រូចពេលវាស្ងួតគាត់ទៅយើងចាស់ចង់ញ៉ាំទឹកI read spirit prophecy too. It say if you need very tough while you drink, you just get a little sip, right? Yeah. You don't guzzle. Yeah. Don't guzzle. Sometimes it's tempting to guzzle. មានន័យថាបើសិនជាយើងញ៉ាំអីទៅយើងគឺថាយើងអួលយើងត្រូវការចាំបាច់ក៏យើងផឹកតែបន្តិចបានហើយហ៎ប៉ុន្តែដែលភាគច្រើនគឺយើងកាលណាយើងញ៉ាំម្ហូបអាហារយើងចំណាយពេលទៅពីឲ្យបានល្អិតអានឹងវាជួយយើងដែរពីព្រោះវាធ្វើឲ្យអាទឹកមាត់យើងនឹងមកផ្សើមជាមួយម្ហូបអាហារហ្នឹងអញ្ចឹងហើយអាទឹកមាត់ហ្នឹងវាជួយឲ្យចំណីអាហារយើងនឹងរំលាយដែរញ៉េអញ្ចឹងហើយគេថាទឹកមាត់មានសារៈសំខាន់ណាទឹកមាត់យើងខ្ញុំឃើញបងស្រីនោះសម្ោចខំគាត់យកទឹកមាត់គាត់មកលាបគាត់ថាមិនលាបថាហ្នឹងជួយយកបានថាអូទឹកមាត់ very important you said about saliva when it's very important to chew the food slowly so the saliva gonna masticate the food. Yeah, it masticates it, breaks it down. Yeah, that I mean very important saliva. I saw one girl, one of the ladies, she got the ant bites her and she get her saliva and put. And I said, what is important that my grandparents. Just some information. If there is not enough water in your body, the very first place it takes it from is your kidney. And the second place it takes it from is your bones. Just, yeah. Okay, អញ្ចឹងបើសិនជាទឹកយើងអត់ផឹកអត់គ្រប់គ្រាន់វាទៅយកទឹកពី kidney យើងមកឃើញ kidney យើងកលៀនយើងត្រូវការទឹកច្រើនជាងគេយើងឃើញនៅអាមិញណាកលៀនត្រូវការទឹកជាច្រើនចឹងបើកាលណាខ្លួនយើងផឹកទឹកអត់គ្រប់គ្រាន់ខ្លួនយើងទៅយកទឹកពីអាកលៀនមកបន្ទាប់ពីយកទឹកពីអាកលៀនមកវាទៅយកពីឆ្អឹងវាបើកពីឆ្អឹងមកអញ្ចឹងបានជាឆ្អឹងយើងធ្វើឲ្យយើងស្រួយធ្វើឲ្យ kidney យើងសំខាន់ហើយយើងរស់នៅអត់បានទេ kidney ចា The next health law we're going to talk about is temperance. Okay អញ្ចឹងមួយទៀតយើងនឹងមានន័យថា moderation can you moderation ធ្វើឲ្យមកហូរហែញ៉ាំទៅហូរហែធ្វើឲ្យក្តៅកុំឲ្យខ្លាំងពេកឬទៅតិចពេកធ្វើល្មមលំលើខ្មែរយើងហៅថាឲ្យវាមានលំនឹងកុំឲ្យខ្លាំងវាឲ្យស្មើកុំឲ្យវាទៅបាក់ពេកក៏កុំឲ្យវាទៅជ្រុលពេកដែរឲ្យល្មមឲ្យស្មើ All right. So what this lecture is talking about is eating those fruits and vegetables that I showed you in the last one and staying away from the ones that are harmful. Trying not to eat in between meals because again, too much talking. No, you're good. You tell me when I should stop. Yeah. Because when you eat in between meals, this is a good example. Say at 8 o'clock you had breakfast, and then 10 o'clock came and you're putting something else in your mouth. Breakfast now has to stop digesting, and what you just put in your mouth has to begin the digesting. So the food that stopped digesting sits in your belly until it rots, until you eliminate it. So say you do that every day, all day long. Do you know the disease and sickness you're going to get? Because the stomach never has a chance to rest. Okay. Can you remember all of that? Yeah, I think I do. ពេលយើងបងប្អូន
មានសារៈសំខាន់មួយទៀតការដែលយើងញ៉ាំជាញឹកញាប់ហើយអានឹងក៏ជាបញ្ហាដែរហ៎ឧទាហរណ៍ថាបើយើងញ៉ាំអាហារពេលព្រឹកម៉ោង 8 ស្រាប់តែម៉ោង 10 យើងយកស្អីញ៉ាំទៀតតែយើងញ៉ាំម៉ោង 8 ហ្នឹងយើងទឹកកិនបាន 2 ម៉ោងពីព្រោះកាពះយើងកិនយ៉ាងហោចណាស់ 4 ម៉ោងទៅ 5 ម៉ោងអញ្ចឹងហើយកាលណាយើងម៉ោង 8 ហ្នឹងយើងញ៉ាំបាន 2 ម៉ោងវាទុកមួយដុំកាលណាយើងម៉ោង 10 ហ្នឹងដាក់ទៅទៀតវាឈប់កិនអាហ្នឹងវាទុកមួយដុំវាមកកិនអាថ្មីហើយអញ្ចឹងមួយដុំដែលនៅក្នុងពោះយើងដែលវាឈប់ហ្នឹងវាអាចធ្វើឲ្យផ្អូមឬក៏ជូរឬក៏មិនល្អទេកាលណាយើងទុកក្នុងខ្លួនយើងកម្ដៅក្ដៅណា97កៅអីហើយបើសិនជាយើងដាក់ម្ហូបអាហារនៅកន្លែងណាដែលមាន97ដឺក្រេអីហ្នឹងគឺម្ហូបហ្នឹងវាឆាប់អាចផ្អូមអញ្ចឹងហើយបានជាការដែលយើងញ៉ាំម្ហូបអាហារញឹកញាប់វាធ្វើឲ្យកាពះយើងអត់មានពេលសម្រាកហើយយើងកើតទៅជាឈឺកាពះឬមួយក៏បញ្ហាជំងឺវាធ្វើឲ្យយើងខ្សោយហ៎កាលណាអញ្ចឹងសំខាន់ណាកាលណាញ៉ាំញឹកញាប់ធ្វើឲ្យយើងរឹតតែឃ្លានមិនមែនមកពីយើងខ្វះទេប៉ុន្តែដោយសារតែប្រព័ន្ធរាងកាយយើងវាច្រវកច្រវល់អញ្ចឹងហើយ5ម៉ោងអូខេ5ម៉ោងដើម្បីវាងពេលអញ្ចឹងហើយការញ៉ាំញឹកញាប់អត់ល្អទេអញ្ចឹងហើយបានគេនិយាយថាគាត់បង្រៀនថាបើថាញ៉ាំមកពេលញ៉ាំមកឆ្អែតកុំឲ្យញ៉ាំមកហូបបន្តិចបើថាយើងញ៉ាំមកឆ្អែតទៅកាពះនឹងវានឹងវាមិនសូវឆាប់ស្វៀនហើយដូចគាត់និយាយ1ម៉ោងកន្លះក្រោយឬ1ម៉ោងនេះយើងអាចញ៉ាំទឹកបានវាជួយកាពះដែរពង្រៀននេះដែលយើងខ្វះទឹកម្ហូបនោះក៏វាកើតរំល្អដែរពីព្រោះពង្រៀនវាបានជំរុញភាពខ្វះចេញតែយើងខ្វះទឹកក៏ដូចគ្នាដែរអញ្ចឹងខ្ញុំភ្លេចប្រាប់ដែរថាកាលណារយៈពេល1ម៉ោងហើយពេលយើងញ៉ាំហើយញ៉ាំបាយហើយចំណីអាហារហើយយើងនឹងផឹកទឹកបានអញ្ចឹងហើយបានខ្ញុំព្រឹកមិញខ្ញុំឆ្ងល់ខ្ញុំថាខ្ញុំកិនទឹកសណ្តែកហើយខ្ញុំញ៉ាំអីហើយខ្ញុំថាចុះផឹកទឹកសណ្តែកគាត់ថាអូអានឹងក៏អត់បានដែរអានឹងមកហូបដែរទឹកសណ្តែកខ្ញុំស្មានថាទឹកសណ្តែកនឹងដូចទឹកដែរយើងអាចផឹកពេលណាក៏បានតែមើលអត់ទេ So the rule of thumb is this. You need at least 5 hours from the beginning of one meal to the next meal. You've got to allow digestion to completely finish before you put anything else in your mouth. Because for every transgression, there's a fixed penalty. You know... Okay. អញ្ចឹងបងប្អូនដើម្បីឲ្យចំណីអាហារយើងកិនល្អកាពះយើងសុខភាពល្អអត់ធ្វើការហួសកំណត់5ម៉ោងណាអញ្ចឹងបងប្អូនយើងមានដែរចាប់អារម្មណ៍ទេតែយើងផឹកថ្នាំអីយើងផឹកថ្នាំនឹងចូលទៅ1ម៉ោងបានវាជ្រាបមានន័យថាបើយើងក្តៅខ្លួនយើងផឹកថ្នាំត1ម៉ោងបាន temperature យើងនឹងវាចុះដល់ពេលអញ្ចឹងក្នុងរវាង4ម៉ោងឬក៏5ម៉ោងយើងត្រូវផឹកម្ដងទៀតហ្នឹងអញ្ចឹងពីព្រោះកាពះយើងវាអាចទទួលបានប៉ុណ្ណឹងក្នុងរយៈពេល5ម៉ោងហ្នឹងគឺយើងអត់ញ៉ាំអីទេកាពះយើងបានសម្រាកខ្លះហើយចំណីអាហារយើងក៏កិនសពគ្រប់ដែរវាคล้ายទៅជាវាល្អមានន័យថាវាធ្វើការរួចស្រេច And at least 4 hours before you go to bed because your body is going to slow down toward the end of the day. So if you're going to bed with food in your stomach, there's going to be very little to no digestion. Or your stomach's going to work all night long. So sometimes you're going to you're going to get up in the morning and you're not hungry. It's because your stomach worked all night long to get rid of that food. Yeah. ខ្ញុំក៏ធ្លាប់អញ្ចឹងដែរអូខេបងប្អូនអញ្ចឹងយើងកត់ចំណាំមួយទៀតមុននឹងទៅគេង4ម៉ោងញ៉ាំមុនពេលគេងឧទាហរណ៍ថាបើយើងគេងម៉ោង9យើងត្រូវញ៉ាំម៉ោងប្រហែលនេះហើយម៉ោង5ហ៎អញ្ចឹងហើយកាលណាបើយើងញ៉ាំក្នុងកំឡុងពេលចិត្តពេលយើងទៅគេងពេកវាធ្វើឲ្យយើងព្រលឹមឡើងអត់នេះទេអត់ឃ្លានទេអញ្ចឹងហើយបានជាបងប្អូនខ្លះព្រលឹមឡើងអត់ញ៉ាំអីចូលទេពីព្រោះយើងញ៉ាំលេតពេកអញ្ចឹងហេតុអីកាពះយើងនឹងមកយប់នៅតែកិននឹងទៅមកវាអត់នេះទេអញ្ចឹងហើយព្រលឹមឡើងធ្វើឲ្យយើងមានអារម្មណ៍ដូច
អីនៅកកយើងខ្ញុំធ្លាប់ហើយខ្ញុំធ្លាប់ហ្នឹងអញ្ចឹងហើយយើងអត់ចង់ឃ្លានអីល្ងាក់ងើហើយយើងគេងទៅយកសពអាក្រក់ទៀតហើយមួយទៀតគាត់និយាយថានៅពេលល្ងាចខ្លួនប៉ារបស់យើងដូចជាយើងអញ្ចឹងពេលយើងពេលល្ងាចយើងអស់អារម្មណ៍ធ្វើការហើយមែនយើងគាត់តែចង់សម្រាកខ្លួនប្រារបស់យើងខាងក្នុងគឺវាអញ្ចឹងដែរវាចាប់ដល់បងអន់កិច្ចការរបស់វាហើយបើសិនជាយើងញ៉ាំបាយយកជ្រៅពេកអាការកិនហ្នឹងអាគុណភាពនៃកិច្ចការរបស់កាពះហ្នឹងវាក៏អន់ដែរបងប្អូនយល់ទេអានេះដូចជាគេបង្ខំដែរធ្វើការដល់ទឹកភ្លឺអញ្ចឹងតាមការងាររបស់អ្នកដូចជាពេលដែលអ្នកធ្វើពេលថ្ងៃដែរអត់ទេមែនទេអ្នកគឺខំតស៊ូប្រែគុណភាពនៃការរបស់អ្នកវាអន់ដែរហើយកាពះរបស់អ្នកក៏អញ្ចឹងដែរហើយបើសិនជាមហូបនៅក្នុងកាពះហើយវាកិនមិនល្អវាក៏លួយនៅក្នុងកាពះដែរវាមិនកុំឲ្យយើងបើយើងជិះផុតយើងញ៉ាំដូចបងនិយាយចឹង4ម៉ោងមុនយើងគេងបើយើងត្រឡប់ពុតគេម៉ោង10យើងញ៉ាំយ៉ាងយូរបំផុតម៉ោង6ល្ងាចប៉ុន្តែយើងឃើញថាមិនត្រឹមតែព្រះប្រាប់យើងទេសូម្បីតែវិជាសាស្ត្រក៏គេនិយាយដូចគ្នាដែរពីព្រោះគេសើជ្រាវទៅគេឃើញអញ្ចឹងមែនណាអញ្ចឹងហើយអានេះជាអាប់កំបាំងនៃអាយុវែងហ្នឹងអញ្ចឹងយើងដឹងទេសវណ្ណដេយើងនៅ I think Low Melinda គេហៅថាជុំរឿងណាមនុស្សភាគច្រើនគឺរស់បានអាយុវែងជាងលោកកៃប្រហែល5ដល់10ឆ្នាំ10ឆ្នាំទៅ5ដល់10ឆ្នាំហើយមិនមែនថាដោយចែកដន1 2 3គឺ 80% ពីព្រោះគេធ្វើតាមសុខភាពអញ្ចឹងបងប្អូនចង់អាយុវែងកុំញ៉ាំពេលយប់មែនហើយមួយទៀតចេះគឺថាពួកលោកកៃជួនកាលគេអាយុវែងក៏ដោយប៉ុន្តែគេរស់ដោយវេទនាបងប្អូនឃើញណាគាត់ពួកគេខ្លះពួកគាត់80 90ឆ្នាំប៉ុន្តែគាត់រស់អត់សុខទេគាត់ឈឺនេះឈឺនោះហើយឆ្នាំប៉ុន្តែគាត់លេបអាថ្ងៃតាំងកវងហើយគាត់រស់អត់សុខស្រួលទេអានោះពួកលោកកៃប៉ុន្តែពួកក្រុមជំនុំរបស់យើងបងនិយាយមិញណាពួកយើងមិនត្រឹមតែអាយុវែងជាងគេប្រហែលជា10ឆ្នាំទេប៉ុន្តែដល់ពេលយើងចិត្តដល់ថ្ងៃយើងស្លាប់ទៅយើងមិនវេទនាដោយពួកគេទេយើងស្លាប់នៅក្នុងសម្បត្តិរបស់យើងនៅមកតែត្រង់ទៅពេលត្រង់បង្កើតយ៉ាងមកត្រង់មិនចង់ឲ្យយើងឈឺចាប់ទេប៉ុន្តែបើសិនជាយើងតាមទំនៀមទម្លាប់លោកីនៅពេលយើងចាស់ទៅយើងនឹងឈឺហើយយើងឈឺយូរឆ្នាំដល់យើងស្លាប់ប៉ុន្តែបើយើងតាមការប្រកបរបស់ព្រះយើងមិនត្រឹមតែយូរវែងទេប៉ុន្តែសម្រាប់ពេលយើងស្លាប់ក៏យើងស្លាប់តែស្រួលដែរបើនិយាយទៅកាលណាយើងរត់តែចាស់យើងរត់តែស្លាប់ស្រួលបងប្អូនដែលចាប់អារម្មណ៍ចឹងហ៎អ្នកដែលគ្នាក្មេងៗដូចថាកើត cancer អីដូចខ្ញុំធ្លាប់មានបទពិសោធន៍ទៅមើលសួរសុខទុក្ខគេស្លាប់ពិបាកណាស់ពីព្រោះអាស្អីយើងនឹងវានៅមានកម្លាំងណាដូចថាឧទាហរណ៍ថាបេះដូងយើងសួតយើងអីនោះវានៅមានកម្លាំងអញ្ចឹងវាធ្វើឲ្យយើងឈឺចុកចាប់យូរងាយដាច់ដង្ហើមស្លាប់ទេប៉ុន្តែបើកាលណាយើងថែរក្សាសុខភាពយើងល្អយើងស្លាប់នៅអាយុចាស់ដូចទៀនរលត់អញ្ចឹងអត់ពិបាកទេហ្នឹងហើយ Okay we talking about we rely about when we die in the mature or young age is very hard and suffering because our heart our lung is still strong so the more you older the more you die peacefully not suffering yeah. So the last health principle we're going to talk about is nutrition. And this is just going to give you some information about what you put into your body is what you're going to get out of it. Okay. អញ្ចឹងបញ្ចប់នេះគឺនិយាយពីចំណីអាហារដែលយើងត្រូវបរិភោគដែលយើងដាក់ចូលទៅក្នុងខ្លួនហើយដូចយើងនិយាយអញ្ចឹងកាលណាយើងប្រព្រឹត្តអីយើងបាននឹងយើងទទួលនឹងណា This is talking about your frontal lobe. Your frontal lobe is where judgment and your reasoning powers are, and how what we put into the body either nourishes the brain or destroys it. Okay. អញ្ចឹងយើងមានខួរក្បាលផ្នែកខាងមុខពេលអានឹងធ្វើឲ្យយើងចេះគិតប្រចាលមកហើយដូចថាយើងសម្រេចចិត្តនឹងធ្វើអីមួយណាអញ្ចឹងមនុស្សយើងរាល់ថ្ងៃគឺមាន
សម្រាប់ចិត្តហើយនឹងអាការយើងស្ទាក់ស្ទើរនោះគឺយើងចាំគ្រប់វិនាទីអញ្ចឹងយើងត្រូវខួរក្បាលហើយអ្វីដែលយើងញ៉ាំទៅវាចូលទៅអាផ្នែកខាងមុខនិងខួរក្បាលយើងខាងមុខណាyou mean any add okay good In Psalms 139:14 through 16 it says, I will praise thee, for I am fearfully and wonderfully made. Marvelous are thy works, and that my soul knoweth right well. Amen. Okay បងប្អូនអាចកត់បានណាគម្ពីរនេះល្អណាទំនុកទំកើង139ខ14ដល់ខ16និយាយពីអ្វីដែលព្រះបានបង្កើតយើងនេះគឺល្អអស្ចារ្យណាស់គឺយើងឃើញថាមានអ្វីដែលអស្ចារ្យជាងសរីរាង្គដែលព្រះបានបង្កើតយើងមកដាក់ត្រូវកន្លែងហើយមានដោយថាគ្មានអ្វីដែលអាចជួយទៅគឺព្រះរៀបមកស្អាតគឺយើងមិនអាចស្មានបាននៅការឆ្លៀសវៃបញ្ញារបស់ទ្រង់ដែលទ្រង់បានបង្កើតយើងឯងនៅខនឹងបានប្រាប់យើងច្បាស់ណាស់ Your brain weighs 3 pounds. It uses 20 to 25% oxygen in the blood. It is 80% water, and it consists of 100 billion nerve cells. Wow. Okay. ចឹងហើយបានជាយើងដូចយើងបានរៀបរាប់ខាងលើនោះយើងត្រូវការទឹកយើងត្រូវការខ្យល់ល្អយើងត្រូវការអ្វីដែលយើងបានរៀបរាប់មកពីព្រោះដើម្បីអ្វីដែលយើងធ្វើនោះគឺដើម្បីឲ្យខ្យល់អុកស៊ីហ្សែនយើងនៅក្នុងឈាមនឹងល្អពីព្រោះខួរក្បាលយើងនឹងត្រូវការខ្យល់អុកស៊ីហ្សែននឹងពី20ទៅ25%ណាហើយអស់នឹងវាបានមកពីអីមកពីទឹក80%ហើយយើងដឹងហើយក្នុងខួរក្បាលយើងវាមានសរសៃវាកោសិកាខួរក្បាលអាទូចនឹងក្នុងនេះនឹងផ្គុំមកដោយ100 billion មកកោត100កោតអូច្រើនណាស់100កោតកោសិកានៅក្នុងក្បាលយើងខួរក្បាលយើងអូខេ Every second your brain forms at least 1,000 different chemical reactions, which in turn creates thoughts, emotions, and actions. Okay. រៀងរាល់1នាទីខួរក្បាលយើងបង្កើតបានយ៉ាងហោចណាស់1000 chemical គីមី1000គីមីដែលវាធ្វើការ reaction ធ្វើការគីមីអស់ហ្នឹងវាបង្កើតចិត្តរបស់យើងណាដូចជាក៏វាគំនិតពេលដែលយើងមានគំនិតទីមួយនៅពេលដែលយើងសប្បាយចិត្តពិបាកចិត្តឬក៏យើងធ្វើក៏ដោយអាហ្នឹងគីមីវាគ្រប់គ្រងលើការអស់ហ្នឹងអូខេអញ្ចឹងគូនិយាយរួមទៅខួរក្បាលយើងនឹងវាត្រូវការ1000គីមីហ្នឹងនៅខ្មែរយើងហើយគីមីហ្នឹងបងប្អូនយើងអាចគិតទៅផ្លូវអាក្រក់ជាតិធម្មជាតិនិងជាតិដែលខួរក្បាលយើងវាបញ្ចេញមកអូខេដូចឧបមាថាចេះថាឥឡូវបើសិនជាយើងកូនថ្ងៃនេះរៀនបានប្រកែហើយវាមកបង្ហាញសញ្ញាបត្រនៃយើងហើយយើងមើលទៅអូយើងរីកចម្រើនយើងរីករាយពេលយើងសប្បាយចិត្តហ្នឹងខួរក្បាលយើងវាបញ្ចេញជីវជាតិគ្រឿងមួយយ៉ាងដែលធ្វើយើងអូយើងសប្បាយចិត្តមែនទេមែនទេអានេះវាធ្វើអាហ្នឹងទៅពេលយើងពិបាកចិត្តថាកូនមករៀនខ្លីគឺថាយើងអន់ចិត្តទៅខួរក្បាលយើងវាបញ្ចេញអាហ្នឹងចេញមកដែរបាទ1000មួយនាទី1000សារជាតិហ្នឹងអូខេ So our bodies should be servant to the mind and not the mind to the body. And there are very few who understand how much their diet has to do with their health. For the brain to be healthy, the blood must be pure. The brain is the house for the mind that controls the whole body. ចឹងខួរក្បាលយើងគឺជាចង្កូតដូចយើងជាចង្កូតឡានចឹងបើសិនជាយើងដាក់របស់ដែលល្អទៅនឹងធ្វើឲ្យអាមេកច្ចកោតនឹងវាល្អអញ្ចឹងខួរក្បាលយើងត្រូវការគ្រប់គ្រងសកម្មភាពអ្វីទាំងអស់ណា Anything to add មិនក៏និយាយពាក្យមួយដែលយើងចាប់អារម្មណ៍គឺថាយើងដឹងថាឈាមរបស់យើងអាឈាមក្រហមហ្នឹងវាទូនាទីរបស់វាចិញ្ចឹមកោសិកា
គូក្បាលយើងនោះដូចជាគាត់និយាយថាមាន100កោតកោសិកានៅក្នុងគូក្បាលហ្នឹងហើយបើសិនជាឈាមរបស់យើងនឹងវាពោពេញទៅដោយជាតិដែលវាមិនសមរម្យដែលវាមិនស្អាតស្អំដោយសារទឹកយើងញ៉ាំវាមិនល្អឬក៏ម្ហូបអាហារយើងញ៉ាំវារលួយឬក៏ផ្អូមឬក៏មិនសមរម្យឈាមរបស់យើងដោយសារវាមិនស្អាតស្អំនោះក៏វាប៉ះពាល់ដល់គូក្បាលយើងដែរហើយនេះបងប្អូនដែរគិតគូរដែរជួនកាលយើងខ្សោយជួនកាលយើងញ៉ាំខ្ញុំឧទាហរណ៍មួយបងប្អូនដែលញ៉ាំ hamburger ដែរដែលញ៉ាំមែនទេពី McDonald's យើងញ៉ាំ hamburger ញ៉ាំ French fries យើងញ៉ាំទឹកវាបងប្អូនចាប់អារម្មណ៍ទៅពេលយើងញ៉ាំឆ្អែតទៅដូចថាយើងដូចកលន់ដូចថាយើងវាគោះក្បាលយើងដូចតាមមកស្រួលយើងដូចកលន់យើងដូចស្ពឹកចឹងយើងធ្វើក៏បង្កើតដែរប៉ុន្តែដល់ពេលយើងបងប្អូនប្រៀបធៀបបើសិនជាបងប្អូនញ៉ាំប្រឡាក់ដូចយើងញ៉ាំនំបញ្ចុកដែលយើងបន្លែស្រស់ឬក៏អីគេទឹកគ្រឿងទៅពេលញ៉ាំទឹកគ្រឿងវាទឹកបន្លែស្រស់បងប្អូនចាប់អារម្មណ៍ប្រៀបធៀបបងប្អូនស្អែកសាកល្បងធ្វើបើមិនជឿខ្ញុំស្អែកឡើងហ្នឹងពេលថ្ងៃញ៉ាំ hamburger ឆ្អែតតាមចិត្តទៅអូខេឬក៏ KFC ឬក៏ដោយអាហូបដែលយើងទិញហ្នឹងTell them KFC stands for Killing Folks Continually. ពេលល្ងាចបងប្អូនស្រាប់តែញ៉ាំទឹកគ្រឿងទោះបីយើងញ៉ាំជាមួយត្រីក៏ដោយប៉ុន្តែបន្លែវាច្រើនណាហើយបងប្អូនចាប់អារម្មណ៍ថាតើនៅក្នុងពេលវេលាពីហ្នឹងតើគុកបានអ្នករត់ពេលណាស្រួលជាងខ្ញុំជឿ 100% បងប្អូននឹងគាំទ្រថាពេលញ៉ាំបន្លែផ្លែច្រើនសុខភាពមិនត្រឹមតែគុកក្បាលទេអារម្មណ៍របស់យើងក៏វាមិនពិបាកដូចជាពេលញ៉ាំសាច់ច្រើនដែរ Yeah, he said let's try eat KFC or some kind like fast food hamburger and then you eat full and then you compare to when you eat something with raw vegetable and you're gonna see how different between these two. I want them to see for themselves that when you eat a meal like a hamburger, heavy meal, you feel sluggish and lazy. But when you eat like even if you're eating fish with a lot of fresh vegetables, they're gonna notice. Oh, I feel so much better. I don't feel bloated. I don't feel lazy. I feel energized. So let them see for themselves. In Leviticus 17:11, it tells us that the life of the flesh is in the blood. Okay, យើងមើលទៅក្នុងលេវីនីចំពុក17ខ11គឺថាគ្រប់ជីវិតគឺនៅក្នុងឈាមមកយើងយូរពេកដឹងបងប្អូននេះអស់កន្លង What it means is when that blood that's flowing through your veins, if it is not good blood, because we're not exercising, we're eating fast foods, high fat, it makes the blood move sluggishly, like mud. It doesn't move quickly. That's the feeling he's talking about, feeling sluggish. It's because the blood is having a hard time getting to where it needs to be because the food you just ate, you're really not getting any nourishment from it. Okay. អញ្ចឹងបងប្អូននៅពេលដែលគាត់បាននិយាយថាបើយើងញ៉ាំម្ហូបអាហារដែលដូចយើងនិយាយថាញ៉ាំ hamburger ញ៉ាំសាច់អីប្រៃអីចឹងទៅវាធ្វើឲ្យយើងខ្ជិលហើយដូចមិនចង់លើកដៃលើកជើងអីអានឹងមកពីមូលហេតុអីពីព្រោះមកពីឈាមយើងនឹងកាលណាយើងញ៉ាំរបស់អត់ល្អមានជាតិខ្លាញ់អីវាធ្វើឲ្យឈាមយើងដូចជាផុកអញ្ចឹងវាអត់រត់លឿនទេវារត់តិចអញ្ចឹងវាអត់ចង់ទៅមុខទេអញ្ចឹងហើយបើយើងមិនហាត់ប្រាណហើយយើងញ៉ាំម្ហូបអាហារមិនល្អទៀតអានឹងអត់ល្អទេហើយមួយទៀតបងប្អូនទៅផ្ទះហ៎បងប្អូនពិសាមើលខ្លួនឯងទៅពេលបងវិញយកកែវឬក៏យកកណ្ដុងមួយចាក់ទឹកហើយមួយទៀតចាក់ប្រេងពេលយើងប្រើជាហ្នឹងណាយើងចាក់វាតាមពេលវាហូរទៅអាមួយណាហូរលឿនជាងហើយហូរស្រួលជាងកើតជាទឹកហ្នឹងនេះជាឧទាហរណ៍មួយបើសិនជាយើងញ៉ាំម្ហូបជាណាដូចជាយើងចាក់កណ្ដុងអញ្ចឹងវាចូលចេញមកយឺហើយទឹកមកចាក់លឿនឃើញទេទៅពេលវាចូលជ្រាបក្នុងឈាមយើងទៅតែឈាមយើងរត់យឺវាមិនល្អទេដូចជាចរាចរណ៍ទៅពេលយើងបើកឡើងទៅធ្វើការដល់ពេលស្ទះឡានទៅសេដ្ឋកិច្ចវាចុះអន់ថយពីព្រោះកម្មករវាខាតក្រុមហ៊ុនក៏វាខាតមែនទេជាថាសុខភាពយើងក៏អញ្ចឹងដែរបងប្អូនសាកល្បងមើលទៅ Okay. In the Ministry of Healing, one of my favorite books, it says that in order to have good health, you must have good blood.
For the blood is the current of life. It repairs, it removes waste, and it nourishes the body when it's supplied with the proper food elements. អូខេយើងបងប្អូនមានចាំទេព្រះគម្ពីរលេវីនីថាអស់ទាំងជីវិតគឺនៅក្នុងឈាមឥឡូវយើងមើលហោរារបស់ទ្រង់បានសរសេរប្រាប់ថាសុខភាពល្អមកពីឈាមយើងល្អណាអញ្ចឹងដើម្បីឲ្យយើងឈាមល្អគឺយើងត្រូវមានដើម្បីសុខភាពល្អយើងត្រូវការឈាមល្អហើយឈាមនឹងគឺជាជីវិតបើយើងអត់មានឈាមទេយើងនឹងត្រូវស្លាប់ហើយឈាមនឹងវាមានកិច្ចការធ្វើអីខ្លះឈាមនឹងវាជួសជុលសរីរាង្គកាយយើងហើយអានឹងដូចជាអាចដូចថាយើងតវ៉ៅអីឬរបបអីហ្នឹងអានឹងឈាមនឹងអាឈាមសនឹងជួយយើងឲ្យឆាប់ជាដែរនឹងហើយឈាមនឹងហើយវាបោសសម្អាតអាជាតិកខ្វក់សម្រាមហ្នឹងហើយនឹងវាធ្វើឲ្យសុខភាពយើងស្រស់ស្រាយធ្វើឲ្យខ្លួនយើងនឹងស្រស់ស្រាយមកវិញអញ្ចឹងហើយយើងត្រូវតែញ៉ាំអ្វីដែលធ្វើឲ្យឈាមយើងល្អព្រោះថាជឿឈាមយើងអាក្រក់យើងអាយុខ្លីហើយឆាប់ស្លាប់ Okay, let me just add an important point, Carla. That's okay. បងប្អូនខ្ញុំយកអូខេខ្ញុំនិយាយប្រាប់បងប្អូនចុះការប្រែប្រួលក្នុងការហូបចុកនេះវាជាមិនមែនការងារតែខ្ញុំប្រាប់ជាមុនទៅហើយការពីមុនខ្ញុំស្គាល់ចូលនៅ Carla ហ្នឹងណាខ្ញុំស្អប់ណាស់ពួកអាសាឡាត់ហ្នឹងដែលពួកអាចារ្យចូលចិត្តញ៉ាំហ្នឹងណាអាបន្លែសតខ្ញុំស្អប់មែនទេខ្ញុំមិនដែរជិះប៉ះ Makes me a little nervous when I hear him say my name. គាត់ខ្ញុំទៅថាខ្ញុំចាក់សាក់ល្អឃើញគាត់ញ៉ាំហើយខ្ញុំដឹងថាវាល្អហើយតែខ្ញុំអត់ប្រមាត់តែពេលខ្ញុំញ៉ាំយូរទៅដូចថាវាជាម្យ៉ាងដែរហើយមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនមានอะไรគេចូលចិត្ត cheese ទេខ្ញុំក៏ចូលចិត្ត cheese ដែរវាឆ្ងាញ់មានជាតិណាហើយប៉ុន្តែចេះដែលសារខ្ញុំ cheese លើហាក់បើយកពណ៌លឿងហ្នឹងណាពណ៌លឿងពណ៌សបើហ្នឹងឯងខ្ញុំចូលចិត្តណាស់ប៉ុន្តែដល់ពេលខ្ញុំជួបពួកគាត់កិន cashew ហ្នឹងណាស្ដែកផ្លែចន្ទីហ្នឹងណាគ្រាប់ចន្ទីហ្នឹងហើយគាត់កិនទៅហើយគាត់លាយធ្វើដូចជា cheese ណារសជាតិរបស់វាឆ្ងាញ់ជាង cheese ពិតប្រាកដទៀតហើយវាសុខភាពល្អត្រង់នេះឯងដែលត្រង់ចង់ឲ្យយើងកែប្រែប្រួលត្រង់ដឹងថាការប្រែប្រួលវាមិនងាយទេប៉ុន្តែបើសិនជាយើងមានពួកគាត់ដូចជាអ្នកណែនាំឲ្យយើងឃើញឲ្យយើងដឹងត្រង់ស្រាប់ប្រតិឲ្យយើងចេះសាក់ល្បងណាតែយើងដឹងថាអូចុះការហូបចុកវាមិនពិបាកប៉ុណ្្នឹងទេអាហូបនេះវាល្អចំពោះខ្ញុំហើយខ្ញុំក៏មិនហត់នឿយហើយគេក៏ថោកយើងឲ្យដាំនៅក្នុងក្រោយតែយើងបានទៀតអាហូបអាហារដែលគាត់ញ៉ាំហ្នឹង So I was just explaining to them that since I met you and Joe before I met you and Joe I hated salad okay and I still do to some degree with certain things but I learned to eat it from associations and especially the cashew cheese I love the cashew cheese and perhaps maybe we could show them we'll go to the market for Sunday I don't know but just show them do a demonstration for them and let them taste for themselves and there is something better out there So what the Lord is trying to impress upon our minds is that our body is the temple which He desires to dwell in, and that it must be kept pure, because that is the place where He wants to dwell. And so these are just the things that He wants us to learn. Let me just say, I know this was a lot of information, but it's information for you to just work at. The changes aren't going to come overnight, but little by little, try to incorporate some of the things that you learned, and the Lord will bless. Amen. អញ្ចឹងបងប្អូនយើងរៀនមកជាច្រើនដែរប៉ុន្តែខ្ញុំដឹងថាវាមានការផ្លាស់ប្ដូរវាពិបាកអញ្ចឹងហើយបងប្អូនធ្វើបន្តិចម្ដងទេតាមអ្វីឲ្យព្រះនឹងប្រទានពរដល់បងប្អូនហើយបងប្អូនត្រូវដឹងថាព្រះសពហតីគង់នៅជាមួយយើងចាំទេរូបរាងកាយយើងគឺជាព្រះវិហាររបស់ទ្រង់អញ្ចឹងហើយទ្រង់ចង់ឲ្យយើងបានរក្សាវាដើម្បីទ្រង់គង់នៅជាមួយឲ្យយើងបានជាប្រពើដល់អ្នកដទៃហើយនឹងដល់ខ្លួនយើងដែរ I'm going to end with this health principle. The brain is the organ and instrument of the mind, and it controls the whole body.
In order for other parts of the system to be healthy, the brain must be healthy. And in order for the brain to be healthy, the blood must be pure. By correct habits of eating and drinking, the blood will be kept pure and the brain will be properly nourished. អញ្ចឹងគាត់នឹងបញ្ចប់ដោយវគ្គមួយនឹងចាអញ្ចឹងគាត់បានព្រះបានប្រាប់ដល់ហោរាប្រាប់ថាខួរក្បាលយើងនឹងគឺជាអ្វីគឺជាអ្នកចង្កូតញ៉េខួរក្បាលយើងជាចង្កូតដល់រូបរាងកាយទាំងមូលអញ្ចឹងហើយដើម្បីឲ្យខួរក្បាលយើងនឹងបានល្អគឺយើងត្រូវតែឲ្យខួរក្បាលយើងសុខភាពល្អហើយដើម្បីបានខួរក្បាលសុខភាពល្អយើងត្រូវតែមានឈាមល្អញ៉េហើយដើម្បីមានឈាមល្អយើងត្រូវតែរៀបចំផ្លាស់ប្ដូរនៅការញ៉ាំចុករបស់យើងការផឹករបស់យើងដើម្បីធ្វើឲ្យឈាមយើងល្អបរិសុទ្ធស្អាតហើយដើម្បីឲ្យខួរក្បាលយើងនឹងវាដំណើរការទៅល្អបងប្អូនចាប់បានទេដើម្បីគឺគ្រូខួរក្បាលគឺជាចង្កូតនៅអ្វីៗទាំងអស់ហើយដើម្បីបានខួរក្បាលល្អយើងត្រូវតែមានឈាមល្អហើយដើម្បីឲ្យមានឈាមល្អយើងត្រូវតែហូបចុកឲ្យបានល្អហើយធ្វើតាមរូបមន្តទាំង8យ៉ាងរបស់ព្រះឃើញទេព្រះនឹងប្រទានពរដល់បងប្អូនអស់គ្នាអាមែន So I hope you found that helpful. Do you have any questions, anything you need answers to? Yeah, I have one question. Yes, like I'm working 12 hours. If 9 o'clock I break, I'm eating. And then at 12 o'clock, I'm eating again. And the first 9 o'clock that I eat, they eliminate it. Or the stomach not going to work on it. សុំទោសបងគឺថាខ្ញុំធ្វើការយើងមានពេលប្រើទឹកវិញ្ញាណដែរខ្ញុំពេញធ្វើម៉ោង 9 ហើយ2ម៉ោងក្រោយមកម៉ោង 3 ពេលយើងធ្វើការម៉ោង 2 មួយទៀតណាបាទហើយអាដែលយើងហូបម៉ោង 9 នេះគឺពេលយកបានកិនទៅហើយផងនេះដល់យើងម៉ោង 3 ទៀតវាមិនស្គីបទៅហើយវាឈប់ហើយហ្នឹងហើយវាមិនបានអាម៉ោង 9 ចោលហ្នឹងហើយម៉ោង 2 10បាទចុះសំណួរយ៉ាងម៉េចដែរអញ្ចឹងយើងមិនអាដែលយើងបាត់ចោលហ្នឹងយើងមិននៅក្នុងពោះយើងទុកឲ្យហ្នឹងហើយដែលបងប្អូនខ្លះនៅអាមេរិកបងប្អូនដែលដឹងថាពីអាគេហៅថា colon cancer អា colon ហ្នឹងគឺជាប្រវៀនរបស់យើងបើសិនជាយើងយើងញ៉ាំម្ដង2ម៉ោងឬ2ម៉ោងញ៉ាំម្ដងយូរទៅអាមកហូបតាមពេលរបស់ដែលលួយមុននឹងក្រោយវានឹងប៉ះពាល់សុខភាពប្រវៀនរបស់យើងហើយទីបំផុតវាអាចខាត់ទៅជាមហារីកប្រវៀនហ្មងបាទប៉ុន្តែរឿងមួយទៀតហ្នឹងក៏រឿងមួយហើយយើង fiber អា fiber នោះវាសំខាន់ចំពោះការបត់ជើងធំណាហើយជាងការយើងបត់ជើងធំប៉ុន្តែវាចេញមកដល់ដោយសារយើងញ៉ាំបាយសវាខ្វះជាតិ fiber ដែលវាបោសម្បត្តិប្រវៀនរបស់យើងហ្នឹងណាហើយបើសិនជាយើងញ៉ាំបាយសម្រូបវាមិនសូវឯម៉ាទេពីព្រោះវាជា fiber គ្រប់គ្រាន់បើយើងញ៉ាំបាយសច្រើនយល់ល្អមុននឹងយើងកាត់បាយសនឹងមិនទាន់បានយើងញ៉ាំ fiber ទៅអា fiber ហ្នឹងវាអាចជាម្សៅមួយដែលខ្ញុំញ៉ាំរាល់ព្រឹកដាក់មកស្ព្រាកូរវាចិត្តទៅញ៉ាំទៅខ្ញុំចូលចេញទៅធ្វើការហើយយើងបត់ជើងម្ដងមួយថ្ងៃទៀងទាត់ហើយជាងការបើយើងខ្វះ fiber បងប្អូនអាចអង្គុយនៅក្នុងប្រគំជាងការ15នាទីផងប៉ុន្តែខ្ញុំដោយសារញ៉ាំអាយហ្នឹងបត់ជើងតែកន្លះនាទីខ្ញុំហើយអូនអាម្សៅនឹងស្អីគេ Calcium husk I have a lot បងប្អូនអាចលองទ្រង់ចំណុំមួយថ្ងៃញ៉ាំមួយស្ព្រាពេញហើយកូរទឹកទៅញ៉ាំទៅវាចូលក្នុងកាពះវារីកទៅពេលវារីកទៅវាបោសសម្អាតអញ្ចាំងនៃប្រវៀនរបស់យើងហ្មងមួយថ្ងៃអូនញ៉ាំតែមួយស្ពូនទេគេថាញ៉ាំ2ប៉ុន្តែខ្ញុំគេញ៉ាំ3ពេលខ្ញុំមកស្ព្រាដាក់ធម្មតាខ្ញុំដាក់ច្រើនណាដាក់គោម្ដងខ្ញុំហើយមកអាហ្នឹងខ្ញុំបានមកពីកន្លែងធ្វើការខ្ញុំចាំមើលខ្ញុំយកមកចែកបងប្អូនគាត់ថាអាហ្នឹងពេលដែលយើងអត់ញ៉ាំបានបាយសរោបយើងញ៉ាំតែបាយសអញ្ចឹងគាត់ផឹកអាហ្នឹងមកលព្រាទៅមុននឹងទៅធ្វើការគាត់ធ្វើឲ្យគាត់បត់ជើងធំស្រួលហ្នឹងហើយអញ្ចឹងហើយព្រោះយើងនេះបើបងប្អូនចាំបានខ្ញុំនឹងយកមកចែកនេះ supplement that helps clean the toilet yeah
ហើយគាត់និយាយថាមួយទៀតយើងអាចធ្វើបានបើសិនជាយើងកាត់បាយសវាមិនទាន់ដាច់យើងអាចលាយដាំបាយសហើយនឹងអង្ករសម្រូបជាមួយគ្នាទៅអានេះគឺវាល្អមួយយ៉ាងដែរ I heard that She has a question. Okay, our time is short. They need to go. Okay. So please make comment short and brief. Okay. Yeah. ខ្ញុំចង់សួរគាត់ពីរឿងយើងកើត cancer ឥឡូវនេះខ្ញុំចង់លេខឆ្នាំមក cancer ហ្នឹងខ្ញុំចង់តើយើងបានស្រាប់បំបត្តិដើម្បីយើងឲ្យវាជាដាច់ ប៉ុន្តែ cancer កន្លែងណាដែរ cancer គេហៅថាយើងខ្មែរនេះគេហៅ cancer ស្បូន Small, I said uterus, right? That's the uterus. Yes. So I think she had uterine cancer, and she just got done.